หนูมืดจังเลยวะอย่าโซนมากลูกฮัลโหลพวกแม่บางปอนไอ้ก็เงินไหมชื่อพวกแม่บางปอนnhưng bật phơi một vòng hello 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 สบายไหมดิชีวิตมืดเหลือเกินฮัลโหลจะรู้สึกว่าแม่บางปอนไม่เคยงานไงนี่ก็สงัดประมาณไงนี่เกจอทนอลบางปอนเกซองสั่งเกซองสั่งเกซาหังซองเธอเพลิงอ่ะปอนสบายบางปอนnhưng mà ban ba phơi một bồn trong ai bong bồn khơiแต่một nhóm á bong bồn mới khơi nhóm mà stop đứa bong bồn bà sân chỉ bong bồn stop đứa chui tầm lệ sticker nhómตัวดังพองนะจ๊ะฮ่ายเตอแต่บานสงัดฮัลโหลnhómสบายนะจ๊ะโซพีสุดได้จ้ะnhómเมื่อnhóm baเพลิงmàเพลิงก่อนว่ะมันก็เมื่อmột nhóm check lo chứ nó năng việc ngấtเป็ดยมสกสบายเอาคนจรานจ้าทิศวรรณรินเอาคนจรานจ้าอาเฮียนแต่ตัวโยเปียแต่ไอดอลซอฟโปรธาเปียแต่ไอดอลคือเจ้าบุคคลกลุ่มรู้บางคนแต่ยมเนี่ยเมียนจุดในล้อก็มีนจุดในอักระก็มีนเดี๋ยวฉันมาให้เนี่ยบัดจะมาหาไอดอลยอดจุดเนี่ยดัตเต้หาไอดอลบางคนไอดอลนั่นบ้านในแต่เจ้าบุคคลกลุ่มรู้เดลอเหมือนเต้นนะบางคนนะแต่ยมเนี่ยจุดในล้อมีนจุดในอักระกระจายโอเคอ่ะบางคนนะยมสกสบายนะจ๊ะมีเนี่ยชาติประสูยมจราแต่บ้องสกไทยยังไม่ไทยจังจุดเดียบบางปอนทายมรุ่นเนตีกรงบางกอกปุยมสกสบายบางปอนไปจีจนมันทาจิตสานากับเราสกสบายกรุบนี้รูปเรียนมินจีวิตธรรมดานะบางปอนเนี่ยเด็กเทวการโรซีเก็บบานมือปอลเมียนอิจราให้บางปอนเทวการโรซีอภิวัตคุณเองปรุธาสตรีเด็กวัวคลาสยังมีนาบางปนคลุนยืงจัดยืงตรงเวอร์ระบยืงนะบางปนนะยืงทัวยืงนะยืงบานพออย่างหลวงพ่อบางปนดูชน้อยเนี่ยยืงกลมใส่จุ่มนายเปตเซตรามาเปตบางปนชื่อเรื่องทำมาปนแล้วบางปนอินเนอร์จีทำมาปนแล้วบางปนนะประสันจะยืงคอนซูมคือบ้านในแต่ยืงบริโภคไอ้ยังบานหนูยังเซฟไอ้ยังบานหนูยังอ่านกับเพายังมันจะแบบดังยังตัวเตียนปลายตัวเตียนสลัดยังบานตัวคนประหยัดตีปลายช่วยได้ยังตัวเตียนไปได้บางปอนดูสิเนาะยังคอนซูมไอ้ยังบานหนูบางปอนกรอนแต่เธอกลุนจีเนี่ยตัวสนาบานนี่นะบางปอนนะกรอนแต่เธอกลุนเนี่ยตัวสนาบานนี่แต่เอาไว้เดี๋ยวจีทำมาปนมันล้อหรือทำมาปนเราไปจุดนี้ก็กลมนวมโจแล้วบางปอนกาบัญชีมาเตะบอลก็มันคอยบีกาประจุนจัดเจนกลางให้มันรู้ยึงไปเยอะประจุนจัดเจนกลางเรื่อยเนี่ยเวทเธอเอาจัดเยอะเนี่ยเลาะกับขวาบางปอนเลาะกับขวานะบางปอนนะบัญชีปีดองโดยเฉพาะให้เนี่ยสังเกตคล้วนงวนวิจาพิจารณาจัดสังเกตคล้วนงวนวิจาพิจารณาจัดอันนี้เอาไว้ได้ยังไอเฟือบานกรบสถานเพียบกรบกาลติสานะบางปอนจีเซ่กบใบเธอจอดจิตในใช้จีประจำนะบางปอนนะสับไงเนี่ยบางปอนยืงรุกเนยขนมโดยเนยขนมสมรภูมิสังเกตนะสังเกตแต่ยืงจุดปฏิให้ยืงอัดดังครูในยืงแจกตามมือรำลงโดยตรึงแกบสงาวบางปอนนั่นคือสังเกตเศรษฐกิจสับไงเนี่ยบางปอนบาสันจะยืงอัดมีนกาเรียนดังยุดดังอภิวัตไกลหลอกมาครูในภาษาลังเตยืงหนึ่งสลับบางปอนนะยืงหนึ่งโดยกึ่งแกบสงาวบางปอนเฮ้ยสังเกตตีก็คือสังเกตโพลเมียนสับไงโพลเมียนเช้านะบางปอนมาดึงอนาปัตเรือนามันปัดอยู่แล้วบางปอนโดยเฉพาะให้เนี่ยการได้ยืงดังเช้าเนี่ยอัดไปย้อยบางปอนอัดสมาหนังกาดังกลุ่นไอ้นี่บางปอนนะดังเจ็ดกลุ่นไอ้ดังกำเนิดกลุ่นไอ้ดังรอตังเวอร์บอกกลุ่นไอ้อันนี้คือเชียร์ไปได้ยืงกัวดังกัวสไลน์กัวยูดังนะบางปอนเรื่องกังกราววิจเรื่องกังกราวบางปอนตัวใบจียืงก็ถ่ายยืงสไนฮาจิตยืงสลันจิตยืงจิตนิยมไม่กระดอยยืงอากอกลุ่นไอ้หรืออากอได้กลุ่นไอ้ยึดแควไปตรงจริงเขาก็มาได้ทั่วสังคมกังกราวโตบ้านนะบางปอนโดยเฉพาะให้เนี่ยสังเกตคล้วนงวนวิจาพิจารณาจัด
công bình chun chất tranh cào nó bông bông na rồi ca comment rồi ca bình tranh một tệ giờ bỏ chỉ ca bình chun chất tranh cào bông bông hay ca đại dương bình tranh tôi sẽ nã hay đi đôi nè đặt tay có miếng sẽ comment thà dương bắt đầu bông bông rồi chúng ta viết comment tơ mau viết chọn bao bông bông rồi chúng nó ăn bây giờ bông bông pe về lý chỉ thôn thiên để mình làm lại pe về lý chỉ thôn thiên để mình làm lạiมันก็ไปจมนายแต่เรือไปได้อัดไปย้ายบางปอนยี่ใครๆเปอร์เซ็นต์อยู่บางปอนนั่งด่าใครกระไรยังสลับหรือสายยังสลับบางปอนนั่งจมนายไปเจช่วยขณีอัดบางปอนยี่นั่งจมนายไปซับในแต่ใจอ่ะยี่ยังจมนายไปแต่เรื่องอัดไปย้ายอ่ะฟ้าเท่ยี่นั่งพี่ยี่จมนายไปหนึ่งกลุ่นไอ้นั่งบอกว่าเดี๋ยวยังสลายไปได้บางปอนอ่ะปีปีสุดท้ายชีวิตยี่เนี่ยกรบรูมเนี่ยนักกิจดังว่าตะกลุ่นไอ้สลับใส่dương đăng á thầy dương ở dụ màn dương đăng á thầy dương cát ngày nào tại miền này cái đăng thầy dương đang slap ngày nào bông bồn đôi khi nó hay ban này là anh cốt viện miền bắc bông bồn có đủ năng bạch bón nó bông bồn na à vậy để vì hồ hơi cùng từ kết đào vi hơi rương bảo vật để xa có định nhỉ vì chỉ rương đài nhẹ chỉ nhẹ xe bông bồn nhớ là bông bồn rương bảo vật để xa vì chỉ rương đài nhẹ chỉ xe chỉ nhẹ cọt ra lao màu vinh dương ắt đăng nhớ là bông bồnแต่สุดท้ายยังปากกายังชนะยังบ้านไหนยังบัดบองสัมพันธ์เพียบยังบัดบองมัตเพียบอัดไปย้อยบางๆให้ไม่ติดคือไปคลาบางๆประวัติศาสตร์ไปตกไปยังโยดดังดังไปกับมายังแต่จวนดานติดเป็นยังไงมันเม้นดังดังไปปากกาถ่าอันเตอร์นะหรือปากกาดังไปโยชนีนะบางๆแต่ยังตัวสกอตถ่าจุ่มเนื้อศาสนาในโยบายห้ามประกายคณีห้ามในใจคณีจีได้คาดบางปนจีบใช้ขนมกรูซากระไดขนมมัดแพะกระไดดิฉันเนาะจ้าตมรอบในเรื่องบันไดสังคมบางปนก้มแต่ชุก้มแต่งบงูให้ก้มแต่เทือกคลุนจีนนุยเทือกคลุนจีกับใบเกดาก้าบางปนนะเกหลงงอัดคอแต่ยังก้มหลงงตามเกบางปนยังก้มดาตามเกก้มดาตามเกณฑ์เกมันท่าเนี่ยนะกระดอยเธอคลุนจีไปจีจนกุนเพียบเธอคลุนจีไปจีจนกุนเพียบดังตุนตีดังกระตับประเกตเมียนตำนูคอเตอร์เมียนมานาสิกานะจ๊ะอันนี้ก็คือไปจีจนกุนเพียบนะบางคนอันนี้ก็จีไปจีจนกุนเพียบปรุธาจะได้การเจนวีได้โรเมนซีได้บางคนจะได้การเจนวีได้โรเมนซีได้từng vơ từng lái vì cá trên bị sờ mấy khuôn hay vì các bầm lái sờ mấy khuôn dương thưa khuôn tháo kia vì đầm lại dương thưa khuôn thái kia giờ xài dương và tất cả xài dương trắng trắng này nuôi dương thầm chỉ nuôi dương vì miền thiệp chẳng này chính lý bông bồn được chứ nó thưa khuôn thái thâu á com thưa khuôn kia vì đầm lại dương vì lóc bông bồn nhưng mà luôn nơi sọc kia nhưng mà viên thưa khuôn này kia mới nghĩ viên thưa khuôn tháo kia mới nghĩกูจะไปเกมมืองี้เกมเป็นมืองี้แต่ยมมาบางบ่เกมหนึ่งมืองี้ปลุกมาได้เกมแต่มืองี้ครูหรือเกมมืองี้เจ็บฝักโดยช่วงนั้นเนี่ยเทือกครูในไทยบางบ่เทือกครูโดยมีแค่บางบ่นะนันทานเนกไหลนะก็มีหนึ่งไหลเนกไหลนะก็เป็นหนึ่งไหลกลมเทือกครูเท้าไอเกวีดำไหลหรือเทือกครูเท้าไอเกนั่งสาวยืงนะบางบ่กลมเทือกจังเทือกครูไทยบางบ่บางสัตว์ยืงก็แต่จิตสายยังไทยทโนเทือกเลยไทยทโนก้มเทือกคลุนเท้าไปเกยได้ขาดพอเรามีในย้ำดังจะแบบทำไมสำหรับการทัวร์ดำน้ำมาสอบไทยก็คือบ้านเส้นจะบังบอลทัวร์ดำน้ำตามจรอบางบอลเกเอาสปอร์ตพิบาลแต่ปรำเปิดทั้งไงเป็นแต่บ้านเส้นจะบังบอลทัวร์ดำน้ำตามเพลย์หาบางบอลก็สำหรับพิเตชอนในบ้าน60ไงดอกแดดแล้วบางบอลนะนู่นบ้านในท่าเนี่ยน่าจะจำเป็นมาสำหรับโกนฉลองทะเลบางบอลหรือสำหรับมาพิบาลจุ่มมือโดยจะจำเป็นสนะยูโดยจะกำบังกำแบบสมัยสีดำอันนี้ก็อาจจูนมาบ้านธรรมดานะจ๊ะกรมบารมบางบอลน่ะมันยืนในเมียนกาหยุดดังนะเกเวเงียบบางบอลเกดังกะละแต่สาบางบอลนะให้เกก็ดังกระตับกระกิ่งอันนี้ค่ะไปเชื่อจุนกุณเพียบหรือมนุษย์กุณเพียบบางบอลกลมโยมนุษย์บาสังคมได้ยืนเคยเรื่องบันไดสังคมเวียดำไรมนุษย์ตูเตียงไปพบโลกหรือตูเตียงบัดเตะแค่บางบอลเลอลงนี่มนุษย์ละอก็มีมนุษย์มันละอก็มีแต่ย่อมชื่อเจนในทาเลอลงนี่แต่แต่มีมนุษย์ละอจะร้อนจะเจียงมนุษย์มันละอเจียนเล็กบางบอลรู้จักการนามีมนุษย์มันละอจะร้อนเยอะมันไอรุ่นนั้น
រស់នៅយ៉ាងសុខសន្តិភាពបានទេបងប្អូនយល់ទេបងប្អូនគាត់ថាពេលយើងឃើញអ្វីមិនល្អនេះយើងតែងតែ focus ឬផ្ដោតទៅលើវាខ្លាំងណាទៅយើងវាតម្លៃឧបមាដូចត្រីមួយស្អុយមកត្រីមកកញ្ច្រែងនេះត្រីស្អុយតែមួយទេយើងអត់បានឲ្យតម្លៃត្រីដែលល្អណាតែយើងវាយតម្លៃទៅលើត្រីដែលវាស្អុយយល់ទេបងប្អូនដូច្នេះហើយយើងមិនក៏បីមករួមបងប្អូនត្រឡប់មកវិញណាបងប្អូនណាសង្កេតខ្លួនស្ងួនវិចារពិចារណាចិត្តមិនបញ្ជូនចិត្តចេញក្រៅមិនថារត់កលៈទេសនាក៏ដោយណាបងប្អូនណារស់ឲ្យមានសតិមានស្មារតីធ្វើខ្លួនឲ្យថ្លៃបងប្អូនធ្វើខ្លួនឲ្យដូចមាសខ្ញុំថ្ងៃនេះខ្ញុំទំនេរណាចាស់ហើយក៏สวัสดีค่ะพี่สวัสดีค่ะยินดีใจจังเลยที่เข้ามาคอมเมนต์ที่เข้ามาชมนะคะก็ថ្ងៃនេះខ្ញុំទំនេរបងប្អូនក៏មិនបានជាទំនេរណាទេអូយបងប្អូនចាំ listen ខ្ញុំយកកូនឆ្មាទៅវះកាត់បងប្អូនឥឡូវនេះក៏ស្ថានភាពគាត់ស្មុគស្មាញខ្លាំងណាដោយសារតែវះកាត់នេះចាំបាច់ត្រូវនៅបន្ទប់សង្គ្រោះបន្ទាន់ផងជិះសិនណាបងប្អូនអើយឆ្មាមិនថាឆ្មាមិនថាមនុស្សវះកាត់បងប្អូនចាំតែហៅพี่ว่าไงพี่น้องกินเปียกพี่ให้น้องกินเปียกเลยพี่ไม่พี่ถ้าหากว่ามีเนโกะฉันอยากให้ลูกกินเนโกะพี่ลูกกินได้ยังไม่ลดอะไรก็ได้พี่เนโกะอร่อยหมดเลยฉันอยากให้ลูกกินดีๆเอาเยอะๆเอาเนโกะไม่เป็นไรพี่ได้จ้ะโอเคจ้ะโอเคจ้ะก็ยมโยโกนชมาแต่เวียกัดบางคนเวียกัดเท้าให้กันตายจะมาตระเนอแค่ออกซิเจนนะบางคนในช่วงนี้เนี่ยออกซิเจนนี่มายกบุญปอนบาทเวียกัดอัดไฟโปรเวียกัดเตอมันตีเป็ดมันตีเป็ดสาราซะฮะบางคนมันตีเป็ดเกษตรศาสตร์นี่เกี่ยมตีเป็ดสัตว์ทมเวียกัดอุปกรณ์บริการเกี่ยวกับกรอนบางคนเวียกัดอัดไฟนะแต่ให้ปรามบุญปอนบาทแต่ประตูออกซิเจนนี่มายกบุญปอนบาทហើយចាំបាច់ឲ្យអ្នកទៅអង្គុយកំដរថ្ងៃនេះមិត្តស្រីខ្ញុំទៅកំដរលត់ដល់ម៉ោង8យប់ស្អែកឆ្លាស់គ្នាខ្ញុំទៅនៅកំដរព្រោះថាវាជាមន្ទីរពេទ្យរដ្ឋបងប្អូនដូច្នេះហើយនេះឲ្យមានណាមើលថែគាត់ប៉ុន្តែក៏ចាំមើលតាមដានទៀតណាបងប្អូនណាព្រោះថាគេវាកាត់ប្រអប់ទ្រូងនេះចាំបាច់ទៅដាក់ឧបករណ៍អមឆ្អឹងហើយត្រូវផ្លាស់ឧបករណ៍អមឆ្អឹងជារៀងរាល់2អាទិត្យម្ដងលើកមុនខ្ញុំឆ្នាំតែមិញខ្ញុំមានកូនឆ្មាបងប្អូនអាយុប្រហែល3ខែហ្នឹងឯងមិនដឹងជាម៉ូតូឬឡានបុកដល់ពេលបុកទៅមិនដឹងបុកឬកិនណាបងប្អូនតាគៀកគាត់បាក់បងប្អូនតាគៀកគាត់របូតពីអាំងតាគៀករបូតមកទាំងសងខាងហើយឆ្អឹងតាគៀកគាត់ក៏បាក់ពីរកង់ណាវះកាត់អស់តែជាង10000បាតទេបងប្អូនតែដេកពេទ្យមួយខែដូច្នេះដេកពេទ្យថ្លៃមែនទេទុំរមនឹងព្យាបាលគាត់ជាត្រឡប់មកដើរបានធម្មតានេះអស់ជាងកន្លះសែនណាបងប្អូន60000បាតហើយក៏បើសិនជាមិនវះកាត់ទេគាត់នៅពីការឆ្មាដល់ពេលពីការគាត់ដើរបានតែជើងមុខបងប្អូនហើយបើសិនតែប៉ះគាត់ជួតបាននោះប្រហែលពិបាកណាយើងអត់មានពេលមើលថែគាត់ទេព្រោះគាត់ជាឆ្មាអនាថាតែសប្ងៃគាត់ឈប់ការជាឆ្មាអនាថាហើយសប្ងៃគាត់នៅបន្ទប់ខ្ញុំទីបំផុតក៏ចាំតែយកមកចិញ្ចឹមខ្លួនឯងបងប្អូនខ្ញុំគិតថាឆ្មាមានសំណាងតែខ្ញុំក៏ជឿមិនទេថាមិនថាមនុស្សមិនថាសត្វណាបងប្អូនមនុស្សយើងជួបគ្នាមិនមានជារឿងចៃដន្យណាបងប្អូនណាមនុស្សយើងទាន់មាននិស្ស័យហើយខ្ញុំក៏គិតថាខ្ញុំអាចទៅជាពាក្យកម្មគាត់គេថាបានណាបងប្អូនតែខ្ញុំជឿមែនទេពេលខ្ញុំជួយឆ្មាបងប្អូនខ្ញុំមានអ្វីតបស្នងមកខ្ញុំវិញជានិច្ចប៉ុន្តែមិនមានថាខ្ញុំធ្វើល្អណាស់ដើម្បីបានចង់បានផលបុណ្យឬចង់បានអីណាបងប្អូនតែខ្ញុំគិតថាខ្ញុំសំណាងល្អដែលខ្ញុំកើតមកហើយពិតមែនខ្ញុំគាត់កើតមកនឹងគ្រួសារខ្ញុំមិនមែនជាអ្នកមានបានណាប៉ុន្តែខ្ញុំគ្រាន់ថាសំណាងល្អតើខ្ញុំកើតខ្ញុំមានសមត្ថភាពរកប្រាក់មានសមត្ថភាពជួយគាត់បានជួយសត្វបានឬជួយអ្នកដទៃបានមិនតិចក៏ច្រើនដោយរឿងការបរិច្ចាគទ្រព្យនេះខ្ញុំអត់មានបងប្អូនប៉ុន្តែការចែកចាយចំណេះដឹងខ្ញុំអាចធ្វើបានសម្រាប់ឆ្មានេះអ្វីដែលខ្ញុំអាចជួយបានខ្ញុំក៏ជួយណាបងប្អូនអញ្ចឹងឆ្មាពិតមែនតែយើងទទួលខុសត្រូវទៅលើអាចទៅលើអីនោមគាត់ខ្លះប៉ុន្តែអ្វីដែលយើងបានមកវិញយើងក៏មានសេចក្តីសុខណាព្រោះថាឆ្មាវាជួយ healing ចិត្ត healing ក៏គឺជួយផ្សះផ្សាចិត្តរបស់យើងហ្នឹងបងប្អូនព្រោះថាសង្គមខាងក្រៅមិនមែនសង្គមខាងក្រៅបងប្អូនមនុស្សយើងគ្រប់រូបតែងតែរងរបួសផ្លូវចិត្តមិនថាច្រើនក៏តិចបងប្អូនតែខ្ញុំគិតថាសង្គមសប្ងៃច្រើនគិតមើលណាបងប្អូនពាក្យសម្ដីដែលវាចាក់ដោតមកចិត្តយើងក៏ជាមុខរបួសឧបសគ្គបញ្ហាដែលយើងជួបក៏មុខរបួសការដែលយើងត្រូវគេចាក់ពីក្រៅខ្នងក៏មុខរបួសដូច្នេះយើងជួបមុខរបួសយើងត្រូវរងរបួសផ្លូវចិត្តនេះជារៀងរាល់ថ្ងៃមិនជ្រិតមិនតិចក៏ច្រើនមិនច្រើនក៏តិចយល់បងប្អូនជារៀងរាល់ថ្ងៃបើសិនជាយើងអត់មានវិធីសាស្ត្រក្នុងការជៀសវាងក្នុងការកិច្ចវេះឬក្នុងការមើលថែខ្លួនឯងទេនេះ
ទីបំផុតដល់ថ្ងៃមួយនោះវានឹងផ្ទុះចេញមកយល់ទេបងប្អូនអ្នកដែលទទួលកម្មអ្នកដែលកើតអ្នកទទួលផលគឺខ្លួនយើងណាបងប្អូនណានោះជាមូលហេតុមួយធ្វើឲ្យមនុស្សយើងកើតជំងឺផ្លូវចិត្តច្រើនមែនទែនកើតជំងឺផ្លូវចិត្តច្រើនមែនទែនបងប្អូនមិនថាអ្នកណាក៏ដោយឬសូម្បីតែខ្ញុំក៏ដូចគ្នាបងប្អូនដូច្នេះតើរៀនកាត់រៀនប្រឡែងរៀនចោលបងប្អូនបើសិនជាយើងមិនប្រឡែងមិនចោលខ្លះទេយើងដាច់បានឆ្ងាយទេជីវិតមនុស្សយើងណាបងប្អូនគេថាដូចការរេចម្រេចទេបងប្អូនម្រេចគឺបន្ទុកសម្ពាធបញ្ហាគ្រប់យ៉ាងបើសិនជាវាច្រើនជ្រុលណាបងប្អូនយើងដាច់បានឆ្ងាយយើងដាច់បានឆ្ងាយបងប្អូនមិនត្រឹមតែយើងមិនអាចរេកបានឆ្ងាយបញ្ហារឿងសុខភាពកាយសុខភាពផ្លូវចិត្តតាមមកបងប្អូនសាកសួរអ្នករេកម្រេចមកមានបញ្ហាអីឈឺកជើងឈឺចង្កេះឈឺជង្គង់ឈឺស្មាប៉ុន្តែបងប្អូនអានេះគឺផ្លូវកាយផ្លូវចិត្តគឺភាពតានតឹងសេចក្តីទុក្ខទាំងឡាយដែលវាកើតឡើងណាបងប្អូនណានោះបានន័យថាការដែលយើងរេកម្រេចធ្ងន់ពេកនេះយើងដាច់បានឆ្ងាយបងប្អូនទី2បើសិនជាយើងអត់ដាក់អីសោះគឺយើងក៏ដើរមិនបានឆ្ងាយយើងអត់មានអីសោះបងប្អូនមនុស្សយើងបើសិនជាយើងមានគ្រប់សពដែលមិនបាច់ប្រឹងនេះមនុស្សយើងក៏មានអារម្មណ៍ថារស់អត់មានន័យរស់អត់មានតម្លៃទេបងប្អូនអត់មាន passion អត់មាន motivate យល់ទេបងប្អូនអត់មានអីមកជំរុញឲ្យយើងចង់រស់ថាយើងរស់ដើម្បីអីយើងកើតដើម្បីអីយើងក្រោកដើម្បីអីយល់ទេបងប្អូនផ្ទុយទៅវិញទៅពេលយើងកើតពេលយើងដឹងដល់នេះក្រោកឡើងយើងទៅរៀនណាដើម្បីអីដើម្បីអនាគតដើម្បីបុគ្គលដែលយើងស្រឡាញ់ដើម្បីអនាគតរបស់ខ្លួនយើងវាធ្វើជីវិតយើងមាន motivate មានកម្លាំងចិត្តក្នុងការធ្វើអ្វីមួយយ៉ាងណាបងប្អូនដូច្នោះគោលដៅរបស់មនុស្សគ្រប់រូបនេះមិនមែនកើតមកដើម្បីបង្កកំណើតតែមួយយ៉ាងទេបងប្អូនយើងកើតមកដើម្បីធ្វើទូនាទីធ្វើទូនាទីរបស់ខ្លួនឯងបំពេញកាតព្វកិច្ចឬធ្វើកាតព្វកិច្ចជាមនុស្សហ៎បងប្អូនមិនមែនជាមនុស្សទេណាបងប្អូនណាកាតព្វកិច្ចជាមនុស្សទៅវាធ្វើឲ្យយើងដឹងថាយើងកើតមកដើម្បីអីដឹងតែខ្លួនឯងមានតម្លៃយល់ទេបងប្អូននោះបានន័យថាបើសិនជាយើងអត់ដាក់អីសោះយើងក៏ដើរបានឆ្ងាយដូច្នេះដាក់ល្មមគុំល្មមលើបងប្អូនណាល្មមបានទេដើម្បីដើរបានឆ្ងាយយ៉ាងមានគុណភាពនិងមានប្រសិទ្ធភាពពាក្យនេះខ្ញុំប្រើតាំងពីយូរជាងណាស់បងប្អូនខ្ញុំបានពាក្យនេះមកពីសភៅបងប្អូនគុណភាពគឺបានន័យថាយើងរស់ក៏មានគុណភាពយើងធ្វើអីក៏មានគុណភាពថែមទាំងមានប្រសិទ្ធភាពបងប្អូនការងារក៏ដូចគ្នាកុំធ្វើច្រើនជ្រុលបងប្អូនប្រកបអាជីពអីក៏ដោយកុំច្រើនជ្រុលពួកការណាច្រើនជ្រុលនេះគុណភាពក៏អត់បានប្រសិទ្ធភាពក៏អត់បានដូច្នេះស្មានតែយើងបាត់បង់គ្រប់យ៉ាងបងប្អូនយើងលោភលន់ទៅក៏អត់ប្រយោជន៍យើងល្មមក៏អត់ប្រយោជន៍ដូច្នេះដើរផ្លូវកណ្ដាលបងប្អូនណាព្រះសម្មាសម្ពុទ្ធក៏ណែនាំឲ្យយើងដើរផ្លូវកណ្ដាលអូខេហើយក៏ថ្ងៃមុនខ្ញុំមានអតិថិជនខ្ញុំចង់មកចែករំលែកទេបងប្អូនថ្ងៃមុនមានអតិថិជនគាត់តាក់ទងខ្ញុំមកគាត់ពីគ្រូខ្ញុំមើលរឿង stem cell ខ្ញុំនិយាយរឿង stem cell បងប្អូនក៏ខ្ញុំចង់ប្រាប់ថាការចាក់ stem cell នេះវាមានគុណសម្បត្តិច្រើនណាបងប្អូនប៉ុន្តែវាជំរឿសម្រាប់ elite អ្វីទៅហៅថា elite បងប្អូន elite គឺអ្នកដែលមានអ្នកនៅខាងលើបងប្អូនអ្នកដែលគេមានលុយសល់អ្នកដែលមានលុយសល់ច្រើនណាបងប្អូនមនុស្សយើងពេលយើងមានសុខភាពល្អសុខភាពផ្លូវកាយល្អសុខភាព finance ឬសុខភាពទឹកប្រាក់យើងល្អយើងតែងត្រូវការស្អាតបងប្អូនត្រូវការរូបសម្រស់ស្អាតត្រូវការភាពជឿជាក់ដូច្នេះជារឿងធម្មតាណាស់ដែលអ្នកមានគេត្រូវការភាពក្មេងត្រូវការភាពស្រស់ស្អាតការចាក់ stem cell បងប្អូនចាក់ដើម្បីឲ្យស្បែកយើងនេះមិនមែនស្បែកបងប្អូនដើម្បីជាលិកាយើងនេះវាត្រឡប់មកក្មេងឧទាហរណ៍ថាខ្ញុំនេះអាយុ60ឆ្នាំបើសិនតែខ្ញុំចាក់ stem cell បងប្អូនវាជួយ reverse កោសិការបស់ខ្ញុំនេះឲ្យត្រឡប់មកក្មេងវាមិនមែនក្មេងពីបាតដៃមកខ្នងដៃឬពីខ្នងដៃមកបាតដៃបងប្អូនប៉ុន្តែវាជួយឲ្យខ្ញុំក្មេងជាជាងដើមយើងហើយណាក៏5ដល់10ឆ្នាំមកបងប្អូនប៉ុន្តែមិនមែនថាចាក់ភ្លាមក្មេងនេះបងប្អូនវានឹងឃើញភាពប្លែកយ៉ាងហោចណាស់មួយខែទៅ2ខែតែតេជួយខ្ញុំចាយប្លែកមែនទេបងប្អូនទី2ឧទាហរណ៍ថាអ្នកខ្លះមានបញ្ហារឿងរលាកថ្លើមរលាកស្អីបងប្អូនខ្សោយតម្រងនោមឬនិយាយទៅគឺកោសិការាងកាយយើងឬសូម្បីតែ organ សរីរាង្គកាយយើងកើតការរលាកក៏ដោយរួមទាំងអ្នកកើតជំងឺរលាកសន្លាក់ណាបងប្អូនវាជួយ reverse ឬជួយជួសជុលនឹងសាសសាបានល្អមែនទែនបងប្អូនអានេះវាជាអ្វីមួយដែលខ្ញុំ surprise មែនទែនប៉ុន្តែមិនមែនតែ stem cell ព្យាបាលគ្រប់យ៉ាងណាបងប្អូនកុំជឿអ្នកលក់ទាំងស្រុងណាបងប្អូនណាហើយក៏ខ្ញុំអត់ចូលចិត្តនិយាយលើការប៉ັດនិយាយទៅអត់ចេះកុហកបងប្អូនប៉ុន្តែគាត់ថាខ្ញុំនិយាយត្រង់មនុស្សនិយាយត្រង់ពេកច្រើនមនុស្សអត់ចូលចិត្តប៉ុន្តែវាជំរុះមនុស្សខ្លាំងខ្លាយបានច្រើនណាបងប្អូនវាជំរុះមនុស្សតែស្កឬមនុស្សខ្លាំងខ្លាយបានច្រើន stem cell នេះចាក់ដើម្បី reverse កោសិកាជួយឲ្យយើងក្មេងជាងវ័យវាជួយឲ្យយើងមានកម្លាំងកំហែងខ្ញុំជួបសទ្ធិដែលគេទៅចាក់បងប្អូនមុននឹងគេទៅក្រៅប្រទេសគេចាក់
แต่គេចាក់នេះចាក់មុនមួយខែបងប្អូនព្រោះថា sale វាប្រើពេលប៉ុន្តែអ្នកដែលកាត់ជំងឺមហារីកនេះហាមចាក់ណាបងប្អូនណាប៉ុន្តែ stem cell នេះអ្នកណាកាត់ជំងឺមហារីកគ្រាប់ឈាមមហារីកខួរជើងខ្នង stem cell ជួយបានប៉ុន្តែ stem cell រឿងការព្យាបាលតើជួបពេទ្យឯកទេសណាបងប្អូនណាដើម្បីគេណែនាំតែសម្រាប់ដើម្បីរូបសម្រស់ដើម្បីភាពស្រស់ស្អាតអ្នក stem cell ជួយបងប្អូនបានការចាក់នឹងចាក់មិនបងប្អូនហើយថ្លៃអត់ថ្លៃអត់ថោកបងប្អូនប៉ុន្តែសម្រាប់រៀបរៀងលុយឧទាហរណ៍ខ្ញុំមានប្រាក់10លានបាតឬមានប្រាក់100លានបាតសម្រាប់ខ្ញុំ stem cell អត់ថ្លៃសោះបងប្អូនវាជាអីវាជារង្វាន់ជីវិតបងប្អូនជីវិតយើងស្លាប់ទៅយកទៅអត់បាននេះប៉ុន្តែបើសិនជាយើងស្អាតយើងសុខភាពល្អអាហ្នឹងគឺជាការវិនិយោគបងប្អូនការចាក់នេះចាក់ទៅតាមទម្ងន់ណាបងប្អូនឧទាហរណ៍តែខ្ញុំ60គីឡូចាក់60លានណាបងប្អូនចាក់60លាន cell បានឃើញផលចាក់តិចអត់ឃើញផលហើយការចាក់នោះមិនមែនចាក់តាមខ្លួនទេបងប្អូនគេបតោង IV ទេបងប្អូនបតោងសារ៉ូមកបងប្អូនណាហើយទៅជួបពេទ្យជំនាញមិនអាចចាក់បានត្រូវពិនិត្យរាងកាយមុនធ្វើការចាក់ប៉ុន្តែបើយើងចង់បានមុខក្មេងណាបងប្អូនឧទាហរណ៍តែខ្ញុំអាយុ60ឬ50មុខខ្ញុំមានបងប្អូនសង្កេតមើលពួក elite ទាំងឡាយបងប្អូនចាំពាក្យនេះច្បាស់ណាបងប្អូនណាបងប្អូនសង្កេតមើលពួក elite ទាំងឡាយបងប្អូនមុខគេក្មេងជាងវ័យបងប្អូនមុខគេក្មេងជាងវ័យថ្ងាសគេតាំងគុំគិតថាអ្នកលក់ផលិតផលអនឡាញទាំងឡាយហ្នឹងគាត់ប្រើរបស់គាត់លក់ណាបងប្អូនកុំឲ្យគេបោកទោះបីជាបងប្អូនលេបអស់មួយឃ្លាំងផឹកអស់មួយឃ្លាំងលាបអស់មួយឃ្លាំងក៏មិនអាចធ្វើបងប្អូនស្អាតដែរពួកគេសិតតែចាក់បងប្អូនកូនខ្ញុំរករឿងទៀតហើយអីលោកបងសិនហ៎មានអីលោកក៏បានសង្ស័យតែមួយដេកដូច្នោះហើយនេះបើសិនជាបងប្អូនមានលទ្ធភាពក៏ចាក់ប៉ុន្តែបើសិននៅក្នុងករណីចង់ចាក់មុខនេះ10លានឡើងទៅបានល្អ5លានតិចពេកបងប្អូន10លានគឺអូខេជាធម្មតានេះលេខ3លេខ4លេខ5នេះចាក់10លាននេះអូខេបងប្អូនការចាក់ stem cell វាធ្វើឲ្យក្មេងស្បែកយើងទន់ស្បែកយើងមើលទៅក្មេងប៉ុន្តែបើស្បែកស្នាមជឿជ្រួញណាបងប្អូនត្រូវចាក់ Botox បងប្អូនណាហើយការចាក់ Botox កុំប្រើរបស់ខ្លែងខ្លាយកុំប្រើរបស់ថោកព្រោះតែការណាយើងប្រើរបស់ខ្លែងក៏របស់ថោកនេះវាធ្វើឲ្យយើងកើតការ reject ប្រឆាំងណាបងប្អូនណា stem cell គុណសម្បត្តិវាផ្សេង Botox គុណសម្បត្តិវាផ្សេង filler គុណសម្បត្តិវាផ្សេងខុសគ្នាណាបងប្អូន filler នេះញ៉ាំអត់សូវណែនាំបងប្អូនព្រោះការចាក់ filler ណាបើយើងចាក់កន្លែង clinic ថោកក៏បងប្អូនណាចាក់យូរទៅមុខកើតជាដុំកពេកកពោក៏បងប្អូនគ្រោះថ្នាក់ filler បើសិនជាខូចពិបាកកែបងប្អូនមុខយើងពិបាកកែដូច្នោះបើសិនជាមានលុយសល់ច្រើនទេបងប្អូនណាមិនមានលុយធម្មតាមកមិនមែនថាមានលុយ1លានហើយចាក់ណាតើមានលុយសល់ច្រើនបងប្អូនចាក់ការចាក់នេះបងប្អូនគេចាក់រាល់មួយឆ្នាំម្ដងអត់ចាំបាច់ចាក់ញឹកទេបើសិនជាយើងមានលុយសល់ច្រើនចាក់មក6ខែម្ដងក៏មិនដែរវាប៉ះពាល់បងប្អូនហើយក៏តម្លៃវាខ្ពស់បើសិនជាមានរបស់ខ្លួនឯងល្អដូច្នេះខ្ញុំអត់ចម្លែកចិត្តទេថាហេតុអ្វីបានជាគេអ្នកដែលគេមានលុយឬអ្នកពួក elite ទាំងឡាយនេះគេតែងតែយកសុកទារកដែលគេឧទាហរណ៍ថាខ្ញុំមានផ្ទៃពោះខ្ញុំសម្រាលកូនខ្ញុំត្រូវ booking ពីចម្ងាយបងប្អូនណាដើម្បីយកសុកនេះឬយកទឹកភ្លោះនេះទៅរក្សាទុកត្រូវការបដោះប្រមាណ100លានប្រមាណ1000លានឬ infinity បដោះបាន infinity បងប្អូនហើយចាក់ឲ្យបានញាតិសន្តានទាំងអស់ណាបងប្អូនណាឧទាហរណ៍ខ្ញុំមានញាតិសន្តានទាំងអស់7ញាតិសន្តានចាក់បានទាំងអស់បងប្អូនល្អមែនទែនគ្រាន់តែពេលបដោះគេគិតសេវាផ្សេងហើយម្យ៉ាងវិញទៀតអ្នកខ្លះនេះចាក់ stem cell វាជួយព្យាបាលជំងឺកាពះពោះវៀនខ្សោយអានេះខ្ញុំចង់ប្រាប់ថាអានេះវាមិនមែនជាព័ត៌មានដែលត្រឹមត្រូវណាបងប្អូនកាពះពោះវៀនខ្សោយនេះភាគច្រើនវាកើតមកពីយើង stress បងប្អូនហើយអ្នកដែលកើតជំងឺកាពះពោះវៀនខ្សោយនេះគឺបានន័យថាយើងមិនមែន stress ម្សិលមិញទេគឺយើងកើតជំងឺ stress រ៉ាំរ៉ៃមកយូរហើយបើនេះធ្វើយើងកើតបងប្អូនជំងឺដែលខ្ញុំជួបច្រើនមែនទែនដែលកំពុងពេញនិយមមកយូរឆ្នាំហើយណាបងប្អូនណាអានោះគឺជំងឺ IBS ណាបងប្អូនជំងឺពោះវៀនខ្សោយបងប្អូនណាជំងឺពោះវៀនខ្សោយនេះបើសិនជាគាត់កើតរ៉ាំរ៉ៃទី1គួរជួបពេទ្យឯកទេសត្រឹមត្រូវទី2ការប្រើថ្នាំតែម្យ៉ាងជួយឲ្យបានបងប្អូនទៅតមអាហារទី3តមអាហារប្រភេទណាអាហារណាដែលចិត្តចូលចិត្តហាមញ៉ាំបងប្អូនត្រូវទទួលទានអាហារណាដែលរាងកាយចូលចិត្តឬពោះវៀនចូលចិត្តហេតុអីម្នាក់នេះនិយាយពិបាកយល់មែនចិត្តមនុស្សយើងបងប្អូនចិត្តដែលបានហ្វឹកយើងនឹងចូលចិត្តតែរបស់ឆ្ងាញ់យល់បងប្អូនហើយរបស់ឆ្ងាញ់
วิตายแต่มันรอหนึ่งรูปรีมันตายแต่มันรอหนึ่งกับแปะบวีนะบางคนโดยเจ็บบอกหลองเนี่ยช่างช่างย้อมช่างช่างบุกตะกรึงช่างช่างปันแต่กับแปะบวีเราจุยจัดอันนี้คือการอุติหอนะบางคนมาเตะพลาวจะดอกโกอย่าอวยนี่เนี่ยการจุ่มมือ IDF เนี่ยมาบ้านนี่บางคนโดยเฉพาะการต่อมาฮะได้กับแปะบวีเราจุยจัดเนี่ยอันนี้สำคัญเหมือนเดิมบางคนวิจิคีย์เวิร์ดให้ธนามจะไม่จะปลายุ่งไว้แต่เบอร์เซนที่บองบอลจองกัดรอยการปลาธนามให้พิบาตรไอ้ตรอะไรหนึ่งโมฮะบองบอลโดยจุดเป็นพลายจุดการจุดเป็นพลายจุดนี่ช่วยบานรวมมาดูยังสเตรสเนี่ยมาดูยังเป็นจมูกปียางนะบองบอลตีมือก็จมูกพลายกายตีปีก็จมูกพลายจุดจมูกพลายจุดยังตัวสกอร์แล้วบองบอลเบอร์เซนที่บองบอลจองเคยพอลื่นเนี่ยบองบอลน่ะมีแต่การทำไมบองบอลรู้จมูกพลายจุดจำมาจะการพิบาปลาเปยูบองบอลกรณีเนี่ยคลาปลาเปปีแค่เด็กแค่สังเกตแต่ภาษาลาวเนี่ยคลาบวมปรามแค่ภาษาลาวเยอะแล้วบองบอลแค่ไอ้รู้ท่ามาดูเยิงอ่ะมีสกัดตกคอนี่เยอะแล้วบองบอลให้เด็กเตะจนน่ะเนี่ยคลาตัวตัดตุ่มคลั่งมันดอนบันดอลไทยโดยเฉพาะกบยักษ์ในปลาเป้บางบอลแต่ได้ใครไปยืมชิบาตรำตรหายเนี่ยอาการะปัญหาเรื่อง IBS หรือปัญหาเรื่องเรื่องชื่อปัวหรือว่าเวียนซาวเนี่ยเวียนภาษาลาวให้ทนำกับแปะเวียนทอยจอดอยสบายประวัติเดี๋ยวเราบางบอลให้บางบอลจัดการตัวเตียนหาบานก็ปันแต่เอาไว้ก็ได้วิอามินแต่วิจิมิวิมินอาวิจิมิวิมินนั่งจุดนิดร้อนนั่งจุดนิดร้อนเปปลาธนามนี้บางบอลธนามเพลย์เจ็ดบาร์เซนในสระไทยไม่รู้แต่ขนมเป๊ะบางบอลอ้อยไม่รู้ของกราวิคอชบับติปีลูกครูเป็ดนังเมียนกาหามจรานยามบอลหามพักแต่กับเคยหามพักสราได้ขาดหามเซฟกลืนยินกรุบประเภทให้ก็ห้ามปราศจากตุกจีดรวมแต่งซัพพลีเมนต์ได้เป็ดมันแน่นอนผู้ถามบริยมใหญ่เนี่ยเบอร์เซนในบางปนปลาทนำไทยทนำล้อเนี่ยเบอร์เซนในบางปนปรับเปิดมือนามือขนมจีบน้ำปรามคอนี้ซาบออลินวีแอร์เรเพลียมบอลขนำนี่รัสซาบนั่งเอาไว้ดีเกหามครั้งนะเยอะแล้วบอลปัจจุบันจะยืมมันไอชนิดเจ็ดรุ่นไอบานแต่คอเนี่ยคลาสเนี่ยบองมันไอรูบานเนี่ยเบอร์เซนเนี่ยว่าอัดพักกับเควไอบองสลับล้อจีมได้ทราบแต่กฎการยูไฮบางโดยชุนไฮเนี่ยกรุบยางนะบางเป็ดเมียนตุนตีแต่แนนอมย้อมก็ได้ขณีเมียนตุนตีแต่แนนอมบางอัดเมียนตุนตีประคอมอัดเมียนตุนตีกลมเรียมกลมแหงไอเนี่ยเดินตีบ้านนี่ตุนตีบยังคือนายนอมบ้านนายนอมบ้านก็เปลี่ยนเยอะแล้วบางให้เป็ดเนี่ยคลาสไปกดการตกชั้นตัวจุดเจ็ดเยอะเลยแต่ตะบกวดอ่ะยมยุลาการดูก่อนเยอะปลุกจองปรับดิมูลายแต่บอกมองป้อนเตยยุลละเป็นเพลย์เจ็ดกิจุ่มเนี่ยจึงมารอบมือรอบเรียนเนี่ยเกดังทานเนี่ยในการจึงมือเพลย์เจ็ดเนี่ยพิจารณาคือมาปีเมียนมุกระบุเพลย์เจ็ดมองป้อนเดี๋ยวเรามองป้อนแต่เป็ดเมียนตุนตีพิบาลปัจจุบันมองป้อนดังใบบางป้อนเชียร์อนาคตอัดเมียนเป็ดตัวช่วยหลักตายบางป้อนเกณฑ์หนึ่งพิบาลยืนปีปัจจุบันเดี๋ยวเราบางป้อนให้มันยังวินตีเนี่ยโดยยมเย็ดได้จมมือบางป้อนช่วยทนามช่วยพิบาลจมมือยังบานปันใต้มันแต่งสรงใบเส้นตียืนมันไกลไปกลุ่นแอนอยู่แล้วบางป้อนแต่ยมดังถามว่าโดยยมเย็ดมันอาช่วยในระดับมันอาช่วยในระดับอนุวัตบ้านนี่โดยยมบ้านนี่เย็นได้ถ่ายยมบ้านแต่เติมแนนว่าบางป้อนอนุวัตบ้านด้วยบ้านอันนี้เซตเลกาอยู่เคยในบางปอนนะวิโอปมาโดยเนี่ยคลาสเนี่ยกระดับปะบางปอนโดยยังกระปุงกระดับลามนะโดยยังกระปุงกระดับลามบางปอนอย่าเดินถักลุนไอชื่อแต่ยังเจ็ดถักกระดับแม่กระดับไปบางปอนกระดับกันแต่กระดับใดกันกับโฮชินปรับทับเปล่งเนี่ยคลาอัดเดินถับเปล่งอย่างไม่ใช่บางปอนแต่ปัจจุบันเดี๋ยวยังกระดับไอเตตาหรือกระดับกามันแต่ตัวสควอต่างหลายเนี่ยยังเธอบาปหลุนไอเอาประมาณโดยยังกระดับลามยังมาบอกโดยยังกระดับดมทมอเดี๋ยวไปสวยจะบางได้ยังหมดแต่ไปยังเรียนไปเลยเนี่ยยังอยู่เดิมอ่ะปัญหาต่างหลายวินังสบายวินังภาษาลาวเยอะแล้วบางตัวสาตามปัดเนี่ยนำเพลย์เจ็ดเนี่ยเนื้อดำไรเท่าจะยืนนำกับแบบเบี้ยนบางทำกับแบบเบี้ยนไทยอ่ะไม่เท้าไว้นะบางแต่ยังก็ตัวสกอร์แต่ทำกับแบบเบี้ยนเวลาตรงทาวิไอติงอย่างกลายบ้านแต่ทำเพลย์เจ็ดเนี่ยติงอย่างบ้านยิ่งเรื่องทำเพลย์เจ็ดนี้บางปอนน่ะเราใบปอลเมนทำไมเราใบครั้งนะ
អ្នកគ្រូបងប្អូនអ្នកគ្រូពេទ្យគាត់គាត់ជាពេទ្យរាជការគេហៅពេទ្យមន្ត្រីរាជការបងប្អូនថ្នាក់ខ្ពស់ហ្មងអានេះគេហៅថាកម្ពុជាអ៊ីលីតគឺខ្ពស់ខ្លាំងណាបងប្អូនចាំពីអ៊ីលីតទុកកថាណាបងប្អូនណាគាត់ប្រើមុខតំណែងនិយាយទៅឆ្នាំគេហៅស្អីយុគ9ណាបងប្អូនយុគ9នេះអ្វីដែលវានៅក្រោមដីនៅក្រោមព្រំនេះវាចេញមកអស់លីងបងប្អូនអ្វីដែលមកឡចេញអស់លីងផុសអស់លីងមិនថាលោកសង្ឃមិនថាអីក៏ដោយមិនថារាជការមិនថាគ្រូមិនថាតារាអីដោយអ្នកណាដែលប្រព្រឹត្តមិនល្អចេញមកទាំងអស់វាផុសចេញឯងបងប្អូនគាត់ប្រើអំណាចរបស់គាត់នេះទៅកំងឆ្នាំអាឆ្នាំផ្លូវចិត្តហ្នឹងបងប្អូនភាសាថៃយ៉ាសៀសាវអាឆ្នាំហ្នឹងពេលយើងផឹកវាធ្វើឲ្យយើងមានអារម្មណ៍ឧទាហរណ៍ថាខ្ញុំចុះខ្ញុំលួចស្រឡាញ់ណាមួយយកឆ្នាំទៅដាក់អានេះវាជាឆ្នាំដែលទុកប្រើក្នុងករណីរំលោភឬបំពានផ្លូវភេទហ្នឹងបងប្អូនខ្ញុំនឹងនិយាយពាក្យយ៉ាងម៉េចឲ្យវាប្រហោះបងប្អូនណាតែខ្ញុំចង់ប្រាប់ថាវាទៅតាមខុសច្បាប់มันគួរមានការជួញដូរជាសាធារណៈបងប្អូនយល់ទេបងប្អូនអានេះជាម្ល៉េះមិនបញ្ជាស្រុកថៃគេប្រកាសមិនឲ្យមានលក់ថ្នាំព្យាបាលផ្លូវចិត្តនេះជាសាធារណៈព្រោះខ្លាចលួចយកទៅប្រើលួចយកទៅឆ្នៃទៅផ្លូវមិនល្អសូម្បីតែថ្នាំបាត់ក្អកក៏ដែរបងប្អូនថ្នាំបាត់ក្អកប្រភេទខ្លះបងប្អូនទិញបានតែក្នុងពេទ្យទេណាมันអាចទិញនៅ pharmacy បានទេខុសច្បាប់បងប្អូនសូម្បីតែ pharmacy ធំក៏ដោយអត់លក់ទេខុសច្បាប់គេប្រាប់តែចេះបណ្ដោយនេះគឺពេទ្យស្រុកនេះគឺ pharmacy ស្រុកថៃព្រោះថាបើសិនជាគេលួចលាក់លក់របស់ដែលគេហាមនេះពេលគេចាប់បានអស់អនាគតទៅបងប្អូនមិនត្រឹមតែជាប់គុកទេអស់អនាគតភ្លាមឥឡូវអ្នកគ្រូពេទ្យហ្នឹងគាត់ត្រូវគេចាប់បាត់ហើយគាត់មានកូន2នាក់បងប្អូនហើយគាត់មានខ្លាំងណាស់ការដែលគេចាប់គាត់បានដោយសារគេសើមគេថាអេគ្រាន់តែគ្រូពេទ្យហេតុអីប្រាក់ច្រើនម្លេះគឺបានតែប្រាក់ចេញចូលក្នុងបញ្ជីគាត់នេះជាង800លានបាតបងប្អូនប្រាក់វាច្រើនណាលើសលប់នឹងពាក្យថាមុខតំណែងរាជការបងប្អូនយល់ទេបងប្អូនដូច្នេះខ្ញុំសង្ឃឹមថាហេតុអ្វីបានថ្នាំផ្លូវចិត្តអត់មានលក់តាម pharmacy ហើយថ្នាំផ្លូវចិត្តថ្លៃទេបងប្អូនគេគិតថ្លៃបងប្អូនគេគិតថ្លៃនេះថ្នាំក្នុងមន្ទីរពេទ្យហេតុអីបានថ្លៃជាងក្រៅគេគិតថ្លៃនេះបងប្អូនមិនមែនតែណាចំណេះដឹងគេគិតថ្លៃចំណេះដឹងពេទ្យបងប្អូនជំងឺផ្លូវកាយឧទាហរណ៍ថាខ្ញុំមានគ្រោះបំមាត់ឬខ្ញុំមានបញ្ហាសួតខ្ញុំមានបញ្ហារឿងបេះដូងពេទ្យវះកាត់សួតវះកាត់បេះដូងវះកាត់បំមាត់នេះមន្ទីរពេទ្យណាក៏មានព្រោះថាមន្ទីរពេទ្យគឺពិហុព្យាបាលមន្ទីរពេទ្យមួយណាបាយព្យាបាលជំងឺបានមន្ទីរពេទ្យឧបមាដូចរាងកាយបងប្អូនខ្ញុំឈឺភ្នែកពេទ្យភ្នែកមើលខ្ញុំឈឺច្រមុះពេទ្យច្រមុះមើលខ្ញុំឈឺក្បាលពេទ្យក្បាលមើលយល់បងប្អូនប៉ុន្តែពេទ្យផ្លូវចិត្តតែបកែពិបាករោបងប្អូនណាពិបាករោមែនទែនខ្ញុំទៅច្រើនមន្ទីរពេទ្យខ្ញុំដឹងមន្ទីរពេទ្យដែលម្ដុំស៊ីលុំពេទ្យនេះបងប្អូនគេឲ្យថ្នាំ local ថ្នាំ local នេះថ្នាំ local ជាថ្នាំគុណភាពទាបប្រើបានរយៈដំបូងវាប្រសើរបងប្អូនអ្នកដែលធ្លាប់ព្យាបាលទៅប្រើមានអារម្មណ៍ថាប្រសើរតែប្រសើរនោះមិនមែនភ្លាមទេតែអ្នកដែលប្រើយូរទៅនៅប្រសើរប៉ុន្តែដល់ពេលប្រើដល់កម្រិតមួយណាមួយនេះវានឹងបងប្អូនវាអត់វិវត្តទៅខាងមុខបងប្អូនណាដូចខ្ញុំមានអ្នកជំងឺផ្លូវចិត្តគាត់កើតជំងឺផ្លូវចិត្តមកតាំងពីក្មេង40ឆ្នាំគាត់ថាគាត់ទៅព្យាបាលតាំងពីមន្ទីរពេទ្យจุฬามន្ទីរពេទ្យបានតែត្រឹម 40% វាអត់វិវត្តសោះគាត់មានអារម្មណ៍កាត់ទុកផ្លូវចិត្តខ្លាំងណាស់ប៉ុន្តែការព្យាបាលដល់ពេលគាត់មកព្យាបាលនៅមន្ទីរពេទ្យខ្ញុំអាការៈគាត់ប្រសើរឡើងដល់ 70% ជាងបងប្អូនបាន 75% បងប្អូនប៉ុន្តែពេលការៈគាត់ប្រសើរឡើងគាត់ទៅស៊ីផឹកចូលឆ្នាំលាប់មកវិញអត់កំ pl ែងបងប្អូននិយាយតាមត្រង់ខ្ញុំខឹងគាត់មែនទេប៉ុន្តែនិយាយអត់បានពួកខ្ញុំដឹងថាថ្នាំដែលគាត់ប្រើវាថ្លៃសម្រាប់ខ្ញុំទិញចំណីឆ្មាមួយខែអស់ច្រើនម៉ឺនណាបងប្អូន 2-30000 បាតខ្ញុំគិតថាថ្លៃទេប៉ុន្តែបើអស់ប្រាក់ទៅលើថ្នាំខ្ញុំគិតថាវាថ្លៃបងប្អូនយល់ទេបងប្អូនព្រោះវាថ្នាំវាអត់ឆ្ងាញ់ប៉ុន្តែដល់ពេលគាត់ចំណាយថ្លៃប្រាក់លើថ្នាំវាថ្លៃហើយគាត់ទៅផឹកស្រាការដែលផឹកនោះមិនមែនផឹកដោយសារតែគាត់ចង់ទេគាត់ក្រែងចិត្តគេគាត់ក្រែងចិត្តមិត្តភក្តិនោះបើខ្ញុំថាមនុស្សយើងនេះកុំធ្វើខ្លួនជា people pleaser ណាបងប្អូនធ្វើខ្លួនជាមនុស្សល្អជាប់ដិតល្អខ្លាចគេស្អប់ខ្លាចគេមិនកោតសរសើរខ្លាចគេមិនរាប់អាននេះកុំធ្វើខ្លួនជាមនុស្សអញ្ចឹងណាបងប្អូនណាត្រូវធ្វើដូចខ្ញុំកុំខ្លាចគេស្អប់បងប្អូននិយាយត្រង់គេស្អប់ល្អកាត់ចោលដើម្បីកុំឲ្យម្រេចយើងធ្ងន់ពេកដាក់ល្មមបានទេបិទណាមិនល្អកុំនាំចូលយល់បងប្អូនព្រោះថាយើងបដូរគេអត់បានប៉ុន្តែយើងជ្រើសបានតែនាំចូលឬមិននាំចូលយល់បងប្អូនមួយទៀតគឺកាត់ចេញងាយបងប្អូនហើយក៏ខ្ញុំចង់និយាយអូខេអានេះខ្ញុំមិនដល់ណាទេបងប្អូនអូខេនៅរឿងនិយាយពីរឿងឆ្នាំបងប្អូនណាដូច្នេះយើងធ
ធ្វើល្អជារឿងប្របីបងប្អូនតែយើងมันក៏បីអប្រ័យនឹងខ្លួនឯងណាបងប្អូនណាហាមអប្រ័យនឹងខ្លួនឯងដាច់ខាតខ្ញុំប្រាប់បងប្អូនហើយព្រោះរាងកាយនេះមិនរបស់យើងខ្ចីគេបងប្អូនអានេះយើងខ្ចីគេព្រោះកាលណាយើងមិនគោរពខ្លួនឯងមិនឲ្យតម្លៃខ្លួនឯងមិនស្មោះត្រង់នឹងបេះដូងខ្លួនឯងណាបងប្អូនណារាងកាយគិតការប្រាក់ថ្លៃបងប្អូនខ្ញុំនិយាយច្រើនដងហើយខ្ញុំនិយាយមករាប់ពាន់ដងហើយការដែលយើងមិនគោរពចិត្តមិនគោរពរាងកាយខ្លួនឯងបាបខ្លាំងណាស់បងប្អូនសង្កេតមើលណាបងប្អូនបើសិនជាយើង say yes នឹងអ្នកដទៃស្មើនឹងយើង say no នឹងខ្លួនឯងណាបងប្អូន say yes បានន័យថាយើងទទួលអ្នកដទៃយើងឆ្លើយបាតឆ្លើយចាស់គ្រប់ពេលនេះតែចិត្តយើងនេះអត់ចង់បងប្អូនចិត្តយើងនឹងបដិសេធដូច្នេះយើងទៅគោរពចិត្តនិងគោរពបេះដូងខ្លួនឯងបើយើងមិនចង់ទទួលក៏ say no បើសិនជាយើងមានថាយើងចាំបាច់ទៅព្យាយាម say no បងការព្យាយាមអ្វីដែលល្អគឺការព្យាយាមសង្កេតចិត្តសង្កេតកាយសង្កេតចិត្តសង្កេតទង្វើរបស់ខ្លួនឯងបានទេបងប្អូនអត់ចាំបាច់ព្យាយាមតាមចិត្តអ្នកដទៃទេបងប្អូនវាជាទង្វើមួយដែលឥតប្រយោជន៍ទេបងប្អូនណាកុំព្យាយាមផ្គប់ចិត្តអ្នកដទៃកុំព្យាយាមឲ្យអ្នកដទៃស្រឡាញ់ពេញចិត្តព្រោះថាអ្នកដទៃទោះបីជាយើងធ្វើល្អប្រមាណពាន់ដងក៏ដោយវានឹងបាត់បង់សល់សារ៉ូបើសិនជាយើង say no តែម្ដងណាបងប្អូនដូច្នេះហើយនេះធ្វើបានបណ្ណាយូរប៉ុណ្ណឹងកុំធ្វើជាមនុស្សជាប់ដិតល្អណាបងប្អូនណាឬមានសេចក្តីល្អណាបងប្អូននិយាយពីរឿងទឹកប្រាក់ខ្ញុំចាំបានទេបងប្អូនខ្ញុំចង់និយាយការដែលគេចាប់លោកគ្រូពេទ្យនឹងបានដោយសារទឹកប្រាក់វាហូរចូលបញ្ជីគាត់ច្រើនអញ្ចឹងខ្ញុំឆ្លើយបងប្អូនមួយទៀតខ្ញុំធ្វើការពេទ្យយូរណាបងប្អូនប៉ុន្តែអ្នកជំងឺដែលគាត់ចាំបាច់ទៅបង់ប្រាក់ឲ្យពេទ្យនេះ 100% ខ្ញុំអត់ឲ្យគាត់វាចូលគង់ខ្ញុំមិនខាតហេតុអីបងប្អូនគិតមើលខ្ញុំទទួលភ្ញៀវមួយថ្ងៃ4ដល់10នាក់មួយខែរាប់រយនាក់បើសិនជាប្រាក់វាចូលគង់ខ្ញុំច្រើនណាឧទាហរណ៍ខ្ញុំបុគ្គលិកបានប្រាក់ខែមួយខែ 20,000 បាតហើយបើសិនជាមួយខែប្រាក់ចូលគង់ខ្ញុំរាប់លានបាតឬមួយឆ្នាំនេះរាប់ច្រើនលាននេះបងប្អូនគិតថាខ្ញុំកិច្ចពន្ធបានអត់កិច្ចពន្ធអត់បានទេបងប្អូនព្រោះធនាគារស្រុកថៃបើសិនជាមួយឆ្នាំទៅមួយឆ្នាំនេះវានឹងបញ្ជូនទិន្នន័យរបស់ទឹកប្រាក់យើងនេះទៅឲ្យខាងពន្ធណាបងប្អូនទៅឲ្យខាងពន្ធភ្លាមអានេះគឺជាម្ល៉េះមួយដែលខ្ញុំអ្នកខ្លះតែជន់សួរថាបងសុំវេប្រាក់ចូលកងមិនបានអត់ហើយដកឲ្យបងបន្តិចខ្ញុំអត់ទទួលទេណាគាត់ថាហេតុមិនទទួលព្រោះគាត់អត់ដឹងថាស្រុកនេះប្រាក់បើចេញចូលដោយខុសហេតុផលណាបងប្អូនឧទាហរណ៍ខ្ញុំធ្វើការសំណងប្រាក់ខែខ្ញុំចូលម្ដង 4-5 លានបាតអានេះខុសណាបងប្អូនគេចាប់បានណាឲ្យពន្ធនៅស្រុកថៃនេះបើសិនជាមួយឆ្នាំប្រាក់យើងចេញចូលលើស 3,000 ដងទី1ទី2បើសិនជាប្រាក់ចំនួនទឹកប្រាក់មួយឆ្នាំលើស 2 លានបាតគេគិតការប្រាក់ណាបងប្អូនណាការប្រាក់ថ្លៃណាបងប្អូនមិនមែនអត់សុំទៅបងប្អូនមិនការគឺពន្ធថ្លៃណាបងប្អូនពន្ធសាហាវណាបងប្អូនណាកុំលេងសើចបងប្អូនណាអានេះជាមិនបានមកទទួលហើយសម្រាប់អ្នកណាដែលគាត់ស្អីបើកបញ្ជីស៊ីឈ្មោះបើកបញ្ជីធនាគារគេគឺខុសច្បាប់បងប្អូនខុសច្បាប់ខ្លាំងមែនទែនគុំគិតថាខ្លួនឯងមានសិទ្ធិបើកបញ្ជីធនាគារបានបើកឲ្យអ្នកតីព្រៀងប្រាហាមណាបងប្អូនណាគុំចង់បាននឹងកំតិចប្រាក់បងប្អូនខ្ញុំអត់ដែលចង់មានចង់បាននឹងកំតិចប្រាក់មិនមែនថាខ្ញុំនឹងជាសេដ្ឋីឬអ្នកមានទេបងប្អូនប៉ុន្តែខ្ញុំដឹងថាអ្វីដែលវាមិនរបស់ដែលវាក្តៅបងប្អូននៅនឹងខ្លួនយើងអត់ធ្វើយើងមានសេចក្តីសុខទេដូច្នោះប្រាក់ក្តៅក្តីផលប្រយោជន៍ក្តៅក្តីកុំយកចូលខ្លួនណាព្រោះมันយូរมันឆាប់វានឹងឲ្យផលមកយើងវិញហើយអាចតែដុតកំតិចយើងបានក៏ថាបានកុំលេងសើចទេបងប្អូនគឺអានេះវាជារឿងវាជារឿងតកតទៅនឹងទស្សនៈនយោបាយខ្ញុំចង់ប្រាប់ថាខ្ញុំនិយាយត្រួសចោះដើម្បីបងប្អូនតែខ្ញុំអត់ចង់និយាយច្រើនបងប្អូនព្រោះថាខ្ញុំមាន FC បងប្អូនដែលនៅខាងបុរីរ៉ាំខាងសរិនច្រើនណាបងប្អូនច្រើនមែនទែនខ្ញុំមិននឹកស្មានថាគាត់ជា FC របស់ខ្ញុំហើយខ្ញុំក៏មាន FC ខ្មែរច្រើនដូច្នេះខ្ញុំចង់និយាយប្រាប់បងប្អូនថាមិនថាជាតិសាសន៍ណាក៏ដោយបងប្អូនមានតែមនុស្សល្អនិងមនុស្សមិនល្អទី1ទី2ប្រទេសថៃបងប្អូននឹងស្រាប់ហើយប្រទេសថៃមាន3ពណ៌ពណ៌លឿងពណ៌ទឹកប៊ិចពណ៌លឿងពណ៌ក្រហមពណ៌ទឹកក្រូចបងប្អូនស្គាល់អត់ស្គាល់ពណ៌បងប្អូនពណ៌លឿងឥឡូវពណ៌លឿងបដូរមកក្លាយជាពណ៌ទឹកប៊ិចហ្នឹងបងប្អូនតែខ្ញុំនិយាយពណ៌លឿងចុះព្រោះថាវាជាដើមកំណើតបងប្អូនណាពណ៌លឿងពណ៌ក្រហមពណ៌ទឹកប៊ិចបងប្អូនស្គាល់3ពណ៌ហ្នឹងអត់3ពណ៌នេះអត់ខ້ອຍពីរឿងសាមគុកមកនេះបងប្អូនទស្សនៈវាខុសគ្នា
ចំណងចំណូលចិត្តឬការយកឃើញទៅលើរដ្ឋាភិបាលខុសគ្នាដូច្នោះហើយពេលកើត drama អ្វីមួយយ៉ាងនេះបងប្អូនស្គាល់ IO បងប្អូនបើសិនជាបងប្អូនអត់ស្គាល់ IO ខ្ញុំអត់ចង់និយាយច្រើនខ្ញុំគិតថានេះខ្ញុំនិយាយពីខាងជ្រុងថៃព្រោះខ្ញុំរស់នៅស្រុកថៃខ្ញុំគិតថាស្រុកខ្មែរក៏មានស្រុកខ្មែរយើងក៏មានច្រើនពណ៌គ្រាន់តែវាបានបង្ហាញខ្លួនបងប្អូនយល់ទេដូច្នោះហើយនេះគ្រប់ប្រទេសនីមួយៗវាមានច្រើនពណ៌ខ្ញុំក៏ចង់ប្រាប់បងប្អូនថាមនុស្សយើងសប្ងៃវារស់នៅនឹងសង្គ្រាមសមរភូមិសង្គ្រាមតែសង្គ្រាមដែលខ្ញុំកំពុងតស៊ូមានតែម្យ៉ាងគត់បងប្អូនគឺសង្គ្រាមសេដ្ឋកិច្ចធ្វើយ៉ាងណាឲ្យរួចផុតពីសង្គ្រាមសេដ្ឋកិច្ចសង្គ្រាម social media ឬសង្គ្រាមfake news នេះខ្ញុំអត់ចង់តស៊ូទេព្រោះវាអត់ប្រយោជន៍ខ្ញុំមានពេលវេលាតែត្រឹម24ម៉ោងបងប្អូនជីវិតមនុស្សយើងមាន24ម៉ោងគេថាយើងត្រូវបែងចែក24ម៉ោងនេះជា3ទេបងប្អូន8តែខ្ញុំអត់បែងចែកបានតែការងារខ្ញុំធ្វើការទៅប្រហែល10ម៉ោងបាត់ទេឆ្មា6ម៉ោងហើយឆ្មាច្រើនណាស់ Yes ខ្ញុំដាក់បាយឆ្មាទាំងក្រៅផងដាក់បាយឆ្មាផ្ទះផងដូច្នោះវាប្រើពេលយូរបងប្អូនហើយក៏កាបអាចឆ្មាបោះសម្អាតនេះវាហត់ណាដូច្នេះមានពេលដេកមែនទែនតិចមែនទែនបើជាខ្ញុំអត់ចង់ទៅខ្វាយខ្វល់នឹងរឿងសង្គ្រាម social media យល់ទេបងប្អូនព្រោះថាវាមាន IO ក្នុងការសាង hate speech បងប្អូនស្គាល់ពាក្យ hate speech ទេបងប្អូនសាងភាពស្អប់ខ្ពើមណាហើយបងប្អូនធ្លាប់ដឹងអត់ថាប្រជាជនបងប្អូនដែលគាត់នៅជីដែនណាមិនថាសរិនបុរីរាមហើយខ្មែរនេះគេស្រឡាញ់គ្នាបងប្អូនព្រោះគេពឹងពាក់គ្នាគេចង់កើតសង្គ្រាមមែនណាគេចង់កើតសង្គ្រាមបងប្អូនយើងរស់នៅមកប្រហែលទសវត្សរ៍ទេប្រហែលសតវត្សរ៍ទេបងប្អូនយកឲ្យមានសង្គ្រាមនៅកន្លែងហ្នឹងផងហ្នឹងប៉ុន្តែពេលកើតសង្គ្រាមគឺអីអ្នកនយោបាយហើយបងប្អូនហេតុអីចាំបាច់ទៅរសើបនឹងអ្នកនយោបាយហេតុអីយើងចាំបាច់ទៅរសើបនឹងព័ត៌មាន negative ធ្វើអីខ្ញុំអត់យល់ខ្ញុំសង្ឃឹមថាអ្នកដែលតាមដានគេហទំព័រខ្ញុំជាខ្មុំណាសង្ឃឹមថាអ្នកដែលចូលមកគេហទំព័រខ្ញុំនេះមិនមែនជារុយណាព្រោះគេហទំព័រខ្ញុំនេះអត់បានមានដើម្បីតាក់ទិញរុយយល់ទេបងប្អូនកុំធ្វើខ្លួនជារុយឲ្យចូលមកពេកខ្ញុំដេចខាតហើយខ្ញុំសូមអង្វរណាបងប្អូនព្រោះថារុយគេចូលចិត្តតែរបស់ស្អុយស្អុយគេហទំព័រខ្ញុំអត់មានរបស់ស្អុយទេបងប្អូនកុំចូលមកអីជឿខ្ញុំមនុស្សយើងមានទាំងអ្នកល្ងងអ្នកឆ្លាតតែយើងបើសិនជាឃើញគេប្រព្រឹត្តទាំងវើមកល្អយើងគប្បីមានក្តីមេត្តាទៅលើគេបងប្អូនព្រះសម្មាសម្ពុទ្ធថាមនុស្សយើងខូខើព្រោះភាពអវិជ្ជាអ្វីទៅគឺអវិជ្ជាបងប្អូនភាពអវិជ្ជាគឺភាពមិនដឹងបើនិយាយគេប្រៀបធៀបភាពអវិជ្ជាគឺខ្មោចបងប្អូនមនុស្សយើងខ្លាចខ្មោចព្រោះមិនដឹងមនុស្សយើងខូខើដោយសារភាពអវិជ្ជាដូច្នេះការដែលគេអវិជ្ជាហើយយើងចាំបាច់ទៅខឹងគេអត់យើងចាំបាច់ទៅចំណាយពេលកែតម្រូវបានអត់បងប្អូនណាកលឹងខ្លួនឯងឆ្នៃខ្លួនឯងត្រដោះខ្លួនឯងសង្កេតខ្លួនស្ងួនវាចាពិចារណាចិត្តខ្លួនឯងបានទេសូម្បីតែប្រជាជនយើងជិត20លាននាក់ឬប្រហែលប្រហែលចេះបងប្អូន16 17លាននាក់យើងមិនអាចធ្វើឲ្យគេយល់ឃើញដូចយើងផងចុះទម្រាំប្រជាជនថៃជិត70លាននាក់បងប្អូន77ខេត្តដែរបងប្អូនមិននឹងឲ្យគេយល់ដឹងដូចគ្នាសូម្បីតែប្រទេសគេនៅតែមាន3ប៉ាក់3ពណ៌ហើយចុះសម្រំនឹងប្រជាជនយើងបងប្អូនគុំចំណាយពេលដល់ស្ដួយស្ដាងទៅនឹងរឿងឥតប្រយោជន៍ណាបងប្អូនណាក្រាបសូមអង្វរណាបងប្អូនMNY កូនខ្ញុំគាត់ជ្រុះសក់ខ្លាំងប្រសិនជាគាត់ជ្រុះសក់ខ្លាំងនេះការជ្រុះសក់មានច្រើនហេតុផលណាទី1គាត់អាយុណាស់ដឹងផងហ្នឹងខ្ញុំចង់ប្រាប់ថាសំណួរមកបន្ទាត់នេះខ្ញុំមិនអាចណែនាំគ្រប់ដណ្ដប់ទូទាំងចក្រវាលបានទេព្រោះពេលជួបពេទ្យគេត្រូវសួរតាំងពីគេត្រូវប្រឌិតរាងកាយយើងអាយុកើតពេលណាបើសិនតែកើតវ័យខ្ញុំឬវ័យតិចជាងខ្ញុំភាគច្រើនគឺអាចតែមកពី stress បងប្អូនឬអាចតែមកពីព្រោះតែ stress វាធ្វើឲ្យម៉ូនថៃរ៉យយើងខុសប្រក្រតីធ្វើជ្រុះសក់បានយល់ទេបងប្អូនកូននេះស្រីឬប្រុសអ្នកខ្លះកំពុងមានផ្ទៃពោះក៏ជ្រុះសក់បានអរម៉ូនវាប្រែប្រួលចុងក្រោយអានេះជួបញឹកក៏បងប្អូនព្រឹត្តិកម្មនិងផលិតផលទៅធ្វើយើងជ្រុះសក់ដូច្នេះមានតែមិនយើងសង្កេតមើលយើងមាន3យ៉ាងនឹងអត់ឬមាន1យ៉ាងនឹងអត់បើសិនជាខ្ញុំនិយាយមក3យ៉ាងនេះអត់មានទៅជួបពេទ្យឯកទេសដើម្បីពិគ្រោះជាមួយលោកគ្រូពេទ្យណាចា
đâm bay rồi mù lại ta mù lại mà bị ấy rồi chùm ngư mà nuôi dương mù lại mà nuôi dương cả làm sen khỉ giờ là bông bón chuột bệt lòi trên trả con cha tam bật bà sân chỉ quật đạp nhưng mà tuấn có đạp tam coi của bạn bần tay có đặt thà sắp ngay tôi bây giờ nhom like dây bay về bùm hoa đằng na cả đời trong dùm cột mà khai Facebook lục chào liền style bông bòn pe class live class miền nè mới chào cái lục chào sao ấy việc styleแต่ได้สักแค่ยมก็บังฮอในขนม YouTube ว่าบางปอนแต่กระทายมจิมอัดจังจำนายเปลได้ยมมีนติ๊กเนี่ยมากัดต่อวิดีโอการกัดต่อวิดีโอตรมีนกรมในจุ่มเรียนให้แกะตำปอนยังไม่มาโรประบานนะบางปอนให้ยมก็บานรำเพิงแต่จังบานประปีแกะตำปอนนะบางปอนนะกระทายใบยมมีนเปลยมใจจำแหลกเดิมยมมีนเปลยมใจเจสาเทระนะแต่ยมอัตตัวปีกรุบต่อครูนะบางปอนมีนเนี่ยจะเจ้าหรือโจมาพลอนเปลลีจีวิตยมบางปอนนะหนึ่งเรื่องอัดไปยาวโดยช่วงท้ายเนี่ยยมเป็นเปลยมใจเจสาธิรณะแต่ยมอัดตัวปีกรุบกรบยางตัวครูนยมตัวจมพูแต่เนี่ยนัดจมือแต่ปนน้องนะบางปอนเนี่ยนาชาติมาสู้ผลิตภัณฑ์ละอดยมมันเป็น FDA บางปอนนะยมมันเป็นกระทรวงสาธารณะได้จำตัวคอนเฟิร์มหรือการันตีผลิตภัณฑ์อะไรถึงนะบางปอนให้ก็มันเป็นตัวนาตีนานนผลิตภัณฑ์อะไรก็ได้เดี๋ยวเราบางปอนปรุธายมอัดเมนเนี่ยลูกให้ยมก็มาบันจ้องอย่างเดียวไว้แตะตรงหรือปักปอดผลิตภัณฑ์บอกเกล้าบางปอนกราบสมบอนะบางปอนนะเอาไว้เดี๋ยวมันจำบัดเอาไว้เดี๋ยวมันแตะตรงหนึ่งขยมห้ามชาติโจมอได้ขาดขยมเมียนปัญหาเรื่องกับแบบเวียงซอยยมจ้องมาเจ็บบางปอนได้ดาธาเนี่ยได้เมียนปัญหาเรื่องกับแบบเวียงซอยมันเมนหรือเหมือนบานการมาปีปัญหาเรื่องอาหารเดี๋ยวยืนยำฮาลเปย์หรือมาไปยืนแต่ตัวเตียนมาเตียนเปย์หรือบางปอนแต่การมาไปยืนสเตรสการน่ะเดี๋ยวยืนสเตรสบางปอนกับเปย์ยืนน่ะยมเย็นลงกลับมาเป็นเปย์ยืนสเตรสยังเด็ดมีคุณภาพเปย์ยืนสเตรสการเด็กระบายยืนหนึ่งมีคุณภาพเด็กมีคุณภาพคืออย่างไรบางปอนปะบะเด็กลวะเด็กลวเด็กยูซับจราอนการน่าเด็กยืนเด็กลวเนี่ยกับเปย์ยืนน่ะผลิตแอซิดไม่ในแอซิดเชี่ยไหมนะแอซิดกับเปย์แอซิดกับเปย์เวียกัดเนี่ยกับเปย์ยืนมาต้องติดบกลองเด็กหลบยามบ้านยามให้ชื่อปัวมาเตะเด็กยืนหลบยามบ้านชื่อปัวกับเคยเด็กยามให้อัดเป็นปัญหาชื่อปัวเยอะแล้วบางบ่อนเนี่ยคลักพักตึกกรุชมาจีประจำอะไรชื่อปัวซอกชื่อปัวอันนู้นว่าไปไอ้โดยเฉพาะไปยืนเป็นปัญหามาย้ำปัญหาตีปีตีใบตามมาบางบ่อนให้กับเปย์กับเปย์ได้ปุบินกับได้จีบเส้กับเปย์บางบ่อนพนักกับเปย์ยังประกาศการหลีบางบ่อนนะหรือตะบาหรือบางบ่อนวิธีการดูดซึมมือกาสัมโยกาเกรบโยกาสรุปโยซาเทระหาตปราการเนี่ยหรือการรวมแต่งกาเกินเนี่ยเศร้าอันนี้สังเกตเหมือนนั่นนี่เป็นปัญหาเรื่องเลี้ยงเปรามไรหรือจุดเงินเปรามไรอาหารอารมณ์เลี้ยห้ามปัวเตออาหารยูต้องการจมือเมโรกับเปียไปสร้างเลยค่ะจากเอชพาโรไลน์บางคนให้บรรลุยื่นการจมือมหาดิกับเปียได้ใส่แต่ยื่นอัดบานแต่ตัวการชิบาจมือเมโรกับเปียหรือเอชพาโรไลน์อัดบานตรึมเต๋อนะบางคนนะกลมเลนซาวจ้าบางคนทุกบ้านได้ทำไหมสเตรกการบางคนโดยเฉพาะยื่นเต๋อโรโซลูชันกลุ่นไอแก้ปัญญากลุ่นไอปัจจัยเปอร์เซ็นต์ทั้งหมดชื่อยมนะบางคนนะแต่จุดเป็นไอกับเตะคางจีไอดำใบทัวโรบริชัยให้ชิบาไอบานตรึมเต๋อแต่ได้มาค้างลื้อนะบางคนแต่ได้สองข้างกรุบยางอาตาหิอัตโนนาโถกาชุบเป็นตรมเตยจุเรื่องหล่อแต่กาพิบาจมือลูกนี่พิบาโดยกาโยดดังไปทั่วยังอนุวัตเตออนุวัตหน่อยอนุวัตก็คือโยดดังทางการเมืองไทยกลุ่นเองโยดดังแต่เอาลงไปยังพิบากูเชียเวียงอย่างไรกูอนุวัตคุณอย่างไรดังไปเอายังชับจี้บางคนแต่บางคนนึกออกยมมาชีวิตนี่ฮะตั้งปียมดังกระไดอะเหมือนดังกระไดยี่ดังกระไดกับทาบานนะnhưng mà đây score chị không ai tiền pê làm kế bằng bao chị sẽ pê nhưng thưa cá pê nhưng thưa cá không mình tiền pê nên nhưng không ai mà ngay để mà đòn bàn tay mà đo mà chả nằm nhưng hộp trà nó cứ clean nó bằng bóng thưa cá hot lắm hộp trà mình tên tại số thật đấy bao nhiêu mà cá những người bèo huyền chẳng mà nó nhôm gì mà nó cắt nhiều bằng bóng à với để thôi nhưng toxic nhưng cắt trào phim cùng tha lấy bực cô để chị nè đập tay rửa tệ để chôn sau bây giờ nhiệt những cái cắt bàn à vậy để toxicยมกัดเจ้าปรุยมก็ทายชีวิตยมอะดาวมาช่างไงชีวิตยมอะช่วงกัดผิวลำบากชรานะให้ชีวิตยมก็คลายดูใช่ไหมà vậy đểล้อกัดเจ้ามันบอล
yes សុកវិរាធីកម្មរមែងស្នងបកុលកម្មមិនដែលចង់ម្ចាស់កម្មដូចសមោលជឿខ្ញុំគេធ្វើខ្លួនយ៉ាងណាវាជាទង្វើរបស់គេគុំតថាគេទោះបីជាគេព្យាយាមស្អីគេបងប្អូនគេ cover ឬ cosplay មើលងាយយ៉ាងណាក៏ដោយបងប្អូនណាគុំឲ្យតម្លៃខ្ញុំអត់ឲ្យតម្លៃអ្នកដែលវ័យប្រហាខ្ញុំក៏អត់ឲ្យតម្លៃអ្នកដែលជេរខ្ញុំក៏ឲ្យតម្លៃព្រោះអីបងប្អូនការដែលយើងឲ្យតម្លៃអ្នកដទៃឧទាហរណ៍ថាគេជេរខ្ញុំចោះអូយមនុស្សមាត់អាក្រក់មនុស្សចិត្តអាក្រក់ណាបើសិនជាវាជាការពិតទៅបងប្អូនយើងក៏កែច្នៃប៉ុន្តែបើសិនជាវាមិនមែនជាការពិតទៅបងប្អូនយើងមិនចាំឲ្យតម្លៃបងប្អូនយើងមិនអាចហាមអ្នកដទៃនិយាយឬគិតយ៉ាងណាចំពោះយើងបានទេប៉ុន្តែយើងដឹងថាយើងជាមនុស្សយ៉ាងណាបងប្អូនហើយរបស់អស់នេះជាផុតពីត្រៃលក្ខបងប្អូនយល់ទេបងប្អូនវានៅអត់យូរបងប្អូនវានៅអត់យូរតែខ្ញុំជារឿងកម្មបងប្អូនធ្វើល្អបានល្អធ្វើអាក្រក់ក៏បានតាមនឹងណាបងប្អូនណាដូច្នេះហើយគុំចំណាយពេលទៅត្រដោះអ្នកដតីត្រដោះតែខ្លួនឯងបានទេបាក់សាំងក្អកមន់ខ្ញុំគិតក្អកមន់និយាយទៅវាជាឈ្មោះបាក់សាំងដែលខ្ញុំមិនដឹងថាច្បាស់តែមានពិតឬមិនពិតជាមួយខ្ញុំឆែកមើលសិនណាចាស់តែខ្ញុំចង់ប្រាប់ថាសម្រាប់មនុស្សចាស់បងប្អូនជាពិសេសមនុស្សចាស់ចាប់ពីអាយុ60ឆ្នាំឡើងទៅណាវ៉ាក់សាំងដែលខ្ញុំសូមអំពាវនាវចាក់ណាបងប្អូនទីមួយគឺវ៉ាក់សាំងការពារផ្ដាសាយធំចាក់មួយឆ្នាំម្ដងទីពីរគឺវ៉ាក់សាំងការពាររលាកសួតអានេះមកជីវិតចាក់តែ2ដងឯងបងប្អូនឧទាហរណ៍យើងចាក់ឆ្នាំនេះឆ្នាំក្រោយចាក់ booster មួយជួលទៀតចប់ចុងក្រោយមួយទៀតវ៉ាក់សាំងរើមមកនៅស្រុកខ្មែរមានឬអត់ទេបងប្អូនអ្នកណាដែលមានម៉ែឪធ្លាប់កើតជំងឺរើមកបងប្អូនកុំភ្លេចខ្ញុំគាត់ទៅចាក់ណាបងប្អូនណាប៉ុន្តែការចាក់នេះគឺគាត់បីចាក់ក្រោយដែលគាត់ជាឲ្យ6ខែបងប្អូនវ៉ាក់សាំងរើមវ៉ាក់សាំងដេងគីឬគ្រុនឈាមត្រូវចាក់ណាបងប្អូនដេងគីនេះកាចទេបងប្អូនណាដេងគីនេះគឺគ្រុនឈាមណាប្រហែលថ្ងៃមុនប្អូនតារាចម្រៀងណាបងប្អូនគាត់កើតជំងឺដេងគីគាត់កើតដូចតារាថៃដែលឈ្មោះប៉ទ្រឹស្ឌីបងប្អូនជំងឺដេងគីនេះកាចទេបងប្អូនបើកើតហើយកើតទៀតនេះធ្ងន់កើតហើយកើតទៀតនេះកាន់តែធ្ងន់ដូច្នោះហើយបើសិនជាបងប្អូនធ្លាប់កើតជំងឺគ្រុនឈាមបញ្ជាក់ណាបងប្អូនណាជាសះស្បើយហើយ6ខែកុំភ្លេចទៅចាក់វ៉ាក់សាំងផងណាចាប៉ុណ្្នឹងឯងខ្ញុំសុំតែប៉ុណ្្នឹងហើយក៏និយាយនេះដែរវ៉ាក់សាំង HPV បងប្អូនគួរចាក់ណាចាខ្ញុំសុំឲ្យចាក់គ្រប់វ័យមែនទេបងប្អូនគ្រប់ភេទចាប់ពីអាយុ9ឆ្នាំឡើងទៅមិនថាប្រុសឬមិនថាស្រីទេបងប្អូនណាគប់បីចាក់បងប្អូនជាពិសេសបើសិនជាក្មេងចាប់ពី9ឆ្នាំដល់14ឆ្នាំចាក់តែ2មជ្ឈុលបើសិនជា15ឆ្នាំឡើងទៅដល់អាយុ60ឆ្នាំបញ្ជាក់ណាបងប្អូនចាប់ពី15ឆ្នាំដល់60ឆ្នាំនេះគួរចាក់3មជ្ឈុលយល់ទេបងប្អូនហើយក៏សម្រាប់អ្នកណាដែលមានប្រព័ន្ធភាពស៊ាំឆ្លើម B ក៏គួរចាក់វ៉ាក់សាំងណាចាចាក់3មជ្ឈុលដូចគ្នាលីដាណែមខ្ញុំគិតថាអាចតែមកពីអ៊ីនធឺណិតខ្ញុំក៏ថាបានឬអាចតែវិទ្យអ៊ីនធឺណិតបងប្អូនក៏ថាបាននិយាយពីអ៊ីនធឺណិត slow ខ្ញុំចង់ប្រាប់ថាអ៊ីនធឺណិតស្រុកយើង slow មែនទែនប៉ុន្តែក៏មិនមែនទាំងអស់បងប្អូនពេលបងប្អូនទិញអ៊ីនធឺណិតបងប្អូនត្រូវមើលល្បឿនណាបងប្អូនកុំទិញព្រោះថាវាថោកយើងត្រូវមើលល្បឿនផងដូចស្រុកថៃវាមានពួកឯ512 GB 1 GB 2 GB 4 GB បងប្អូនไม่ใช่เมกะไบต์มีวิตามินกิกะไบต์និងเมกะไบต์กิกะไบต์เนี่ย slow វាជាលក្ខណៈទូទៅបងប្អូនណាប៉ុន្តែបើសិនជាเมกะไบต์លឿនដូចទូរស័ព្ទខ្ញុំនេះខ្ញុំប្រើអាក្រុមហ៊ុនពណ៌ពណ៌ត្រចេកអត់និយាយម៉ាកឯងនៅស្រុកថៃខ្ញុំប្រើពណ៌ត្រចេកព្រោះថាពណ៌ផ្ទៃមេឃហើយនិងពណ៌ក្រហមនេះវាយឺតផងវាដាច់ផងចូលកន្លែងនេះទៅដាច់ចូលកន្លែងនោះដាច់បានអីចូលក្នុងចរាយន្តបាត់ប្រោដូច្នេះខ្ញុំប្រើពណ៌ត្រចេកខ្ញុំទិញ4 MB នេះលឿនណាបងប្អូនមួយឆ្នាំអ៊ីនធឺណិតខ្ញុំទិញមួយឆ្នាំណាបងប្អូនរួមទាំងពន្ធអស់ហើយ2800 បាតអត់មានណាគេឆ្លាតទេបងប្អូនបើសិនតែយើងទៅទិញនៅតាមក្រុមហ៊ុនតាម shop នីមួយនេះវាអត់លក់លើយើងជាឆ្នាំវាលក់យើងជាខែបើយើងចង់ទិញអាល្បឿនលឿនអា4 MB មួយខែជិត1000 បាតមួយខែជិត1000 បាត
หรืออย่างเขาเนี่ยก็มาประมุยโรย99 บาทคลายเยอะบางบนใต้วิลุยเมียนโฆษณาเบาก็บางลุยเมียนโฆษณาประจุมาตามตูสับยืงดอลแค่เชียงมาบาทย่อมครอบตอว้าบางโปรย่อมครอบปลาโปรตรเจเยอะย่อมติงอินเทอร์เน็ตแต่ปีโรย99 บาทเองการนั่งยังเหนื่อยคุยเนี่ยดังเป๊ะได้แค่มาจิตมาปอนได้แค่มาจิตมาปอนแต่ยังประดังปลอบเรายังท่าอัดบ้านนี่เนี่ยมันสมัครโปรโมชั่นเอ็นเซนเซหรือไม่เสร็จเอ็นเซนเซเนี่ยมันสมัครได้ให้ได้มันพยายามเอายมมันเตยกาให้เตยซองประยมวิ่งมันได้ชนะได้ยมชกปลากรมคนนี่ซองเลยยังมีถึงออกบอกมันรู้เยอะมาบอกใบยังละอเป๊ะกิจวนกบายังต้นเป๊ะกิจวนกบาที่มือเงี้ยยังโดยเฉพาะยังเตยปลาเสร็จนำนายแบบเติมเตยบันเกียยังมือเงี้ยยังแต่แต่ตั้งปียมเดินกระไดเมาส์เยอะแต่วิประมาณปรำประมวยชนะไม่บางปนยมปลาแต่อินเทอร์เน็ตแหละกันนะชนะไม่บางปนนะมาชนะยมติงอินเทอร์เน็ตอะไรบืนเลื่อนราบางปนมาชนะดามได้ยมปลาแต่มาปนบริบาได้บางปนปอกระหอมแต่เป็นยมปลาโปรดิเจตใครจีเจียงกระหอมติ๊กเป็นแต่ละอมาชนะปีปนบริบาสมาหนึ่งมาแค่ประมาณ100 บาทเชียงหนึ่งตัวใบยมไลฟ์ฝังกระไรก็จะบาบางปนดิฉันอินเทอร์เน็ตนี่สำคัญนะบางปนนะวะสังกาเปียปราศัยทมรู้จักกูจะมาชนะมาดอนวะสังกาเปียเลี้ยสูตรกูจะนะยมนายน้องจะพูดถึงจ่าให้นะบางพูดถึงจ่าประปนเพียบซ้ำสาวขมิ้นมันกูจะบิชเนจ่าปีอายุ60 ปียมสมนายน้องแต่บัสเซนจีเนี่ยคลาสเนี่ยอายุ50 เชียงลางเตยมีปัญหาเรื่องตึงนมแอมโดยเชียมแบดงจึงงือมหาริอันนี้ตรจ่าบะสังได้ยมเย่ตึงอ๋อปราศัยทมหนึ่งเลี้ยสูตรจังบัดเหมือนเดิมตรจ่านะจ๊ะบัสเซนจีมินเริ่มตรจ่าเริ่มพองบะสังเริ่มกุศลจิตจมริบสู้นมิอยู่64 ឆ្នាំញ៉ាំអីខុសពីត្រីនិងសាច់ជ្រូកចេញតែងចេញរើមអូមិញងាយស្រួលមែនតើអាយុ69ខ្លីៗបើសិនជាបរិភោគអីឲ្យមានបញ្ហាណាខ្ញុំឧបមាអតិជនខ្ញុំចូលចិត្តនិយាយឧបមាប្រៀបធៀបដើម្បីយល់បើសិនជាខ្ញុំប្រតិកម្មនឹងមាសវិធីល្អមកគឺខ្ញុំហាមចាប់មាសយើងមិនអាចប្រឆាំងនឹងមាសបានទេប៉ុន្តែបើមិញប្រាប់ថានេះក្រៅពីសាច់ត្រីនិងសាច់ជ្រូកតែងចេញរើមខ្ញុំសូមណែនាំថាគ្រប់6 ខែហើយកុំភ្លេចទៅចាក់វ៉ាក់សាំងរើមផងណាចាស់ព្រោះថាខ្ញុំមិនអាចធ្លាប់កាត់រើមទេណាបងប្អូនប៉ុន្តែចាស់កាត់រើមឈឺខ្លាំងណាបងប្អូនឈឺសាហាវឈឺសាហាវមែនតើខ្ញុំអត់យល់ទៅហេតុទេបានជាខ្ញុំជាមនុស្សដែលយល់ពីអ្នកដទៃខ្លាំងណាស់គេថាខ្ញុំជាបុគ្គល empath គឺយល់ពីអ្នកដទៃសូម្បីតែអ្នកជំងឺបាញ់កាំអ្នកស្មៃខ្ញុំក៏ទទួលដឹងពីអារម្មណ៍ទុករបស់គាត់អ្នកជំងឺបាញ់កាំអ្នកស្មៃអ្នកជំងឺកើតជំងឺចាក់ថ្នាំអីក៏ដោយពេលគាត់និយាយមកខ្ញុំដូចខ្ញុំទទួលដឹងពីអារម្មណ៍របស់គាត់ខ្ញុំសុំទោសថ្ងៃនេះអតិជនខ្ញុំណាត់ call ជាមួយខ្ញុំមើលសិនអូខេគាត់អាច call រួចខ្ញុំបានដូច្នោះហើយនេះខ្ញុំយល់អ្នកកើតជំងឺរើមឈឺសាហាវបងប្អូនឈឺលក្ខណៈបើកផ្សាបងប្អូនបើកផ្សាឈឺខ្លាំងណាស់បងប្អូនមិនមែនបើកផ្សាវាក្តៅកាហាយបងប្អូនដូច្នោះបើសិនជាព្យាបាលជំងឺរើមជាសះស្បើយហើយគ្រប់6 ខែចាំទុកណាចាស់ទៅចាក់វ៉ាក់សាំងបងប្អូនជាធម្មតាវ៉ាក់សាំងអស់នេះមន្ទីរពេទ្យធំមានខ្ញុំគិតថាយកល្អគួរទៅមន្ទីរពេទ្យធំឬមន្ទីរពេទ្យប៉ាស្ទ័រក៏បានខ្ញុំមិនដឹងថាប៉ាស្ទ័រនេះជាមន្ទីរពេទ្យឬស្ថាប័នណាបងប្អូនតែខ្ញុំធ្លាប់ឮពាក្យថាប៉ាស្ទ័របងប្អូនតែឈាមក៏បងប្អូនតែនៅប៉ាស្ទ័រដូច្នេះសាកសួរមើលថាតើប៉ាស្ទ័រនេះគេមានវ៉ាក់សាំងប្រភេទនេះឬអត់បើសិនជាមានកុំភ្លេចចាក់ផងណាចាស់មិនខ្ញុំភ្លេចបោកដល់បងប្អូនមើលណាបើសិនជាស្រុកខ្មែរយើងមានអ៊ីនធឺណិតលឿនតម្លៃធូរថ្លៃល្អសម្រាប់ប្រជាជនមែនទេបងប្អូនព្រោះថាសប្តាហ៍យើងចាំបាច់ទៅប្រកបអាជីវកម្មអនឡាញបើសិនជាមានអ៊ីនធឺណិតល្អយើងអាច sell ឬ live លក់អីវ៉ាន់អនឡាញបានតែទោះបីជាយ៉ាងណាក៏ដោយមិនថាអ៊ីនធឺណិតឬមិនថា Wi-Fi វាគួរតែតម្លៃសមរម្យដើម្បីប្រជាជនអាចឆោមដល់យល់បងប្អូនដើម្បីកុំឲ្យបាត់បង់ឱកាសដូចជាក្មេងៗក៏អាចមានឱកាសក្នុងការរៀនអនឡាញបានណាបងប្អូនព្រោះថាសប្តាហ៍អ៊ីនធឺណិតសំខាន់មែនទែនសំខាន់នឹងជីវិតយើងអ៊ីនធឺណិតខ្ញុំស្មើនឹងមួយខែអស់233 បាតខ្ញុំបើក24 ម៉ោងបងប្អូនបើក24 ម៉ោងលឿនមែនទែនតែប្រកបថានៅផ្ទះខ្ញុំខ្ញុំប្រើ Wi-Fi មួយខែ299 បាតវាជា promotion 10 MB គឺលឿនណាបងប្អូនថោកមែនទែនតែខ្ញុំក៏មិនបានសូវប្រើឯណាទេបងប្អូនក្នុងបន្ទប់ក៏លេងតែទូរស័ព្ទមើលតែคลิปឆ្មា
อ๋อพาสเตอร์เมียนไม่เนี่ยบาสันจะพาสเตอร์ไม่สะเตอร์มันตีเป็ดกาละไม้เมื่อไกลโลเมียนผู้ทำฟลุกไม้ยืมมันตีเป็ดทมพัดคือกาละไม้เปิดออดมันก็แต่กาละไม้ไอแต่เมียนบาสันแต่เมียนจ่านะจ๊ะให้ก็ไอแต่เตอร์ไอเตอร์มันเชื่อมันโดนมันไม่เชื่อโดนเลยเตอร์คลินิกภายในจุดมือตูเตอร์internal medicine ยังก็ทำเมียนยึดธรรมดาการจับอะสังก็จะจับภายใน internal medicine หรือภายในจุดมือตูเตอร์เกเมียนจ้ะให้ก็ยึดธรรมดาเนี่ยเป็ดตรกยืงหรือบุคลิกขนมเป็ดแต่ก็เมียนตุนตีเมื่อไทยก็ตระคังนะฮะกูปรอการแน่นอนโดยไปจีจุนพ่องนำไปจีจุนยูดดังการนาไปจีจุนยืงยูดดังสุขภาพหล่อจำนายประติดประเวียโรจิงกลายก็บางปนแต่ยังมีประตกทัวร์ดำนาตกทัวร์เอฟซินเซงโดยจะทัวร์ดำนาแต่ดาเลงกลายประเทศหรือดาเลงหรือเต็งระบอรอตกปลาถ้าตกบริโภคกับบาทโอเคให้ยมเนี่ยบักกำรงถัดเตยเตี้ยตะมันเตยเตี้ยบางปนโอ้ยอันนั้นคือไงเตยให้ใครโจลเตียดบานจะรับมาไปหยัดบานพวกยมใครเมนัดใบชมาเมนัดใบชมาโกนยมอะไรที่มาประมาณเจ้าบางปนมาบุญกลายบางปนโอเคยมช่องเยอะดึงไอ้ที่เยจานไปเตยเพลย์ลิงบางปนแต่ปลาไฮโลดอะตัดโยได้แต่ให้ได้ตัวนั้นเจมหนุนเยจานเลยมาจุลมันสเต็มเซลล์อ๋ออลิซาเบธจอห์นคือสเต็มเซลล์เนี่ยยังจังปรับถากเกจะตามตะมุนคลุนประเสริฐจีบองตะมุนคลุน60กิโลบองจะมาจะ60เลนเซลล์60เลนเซลล์มาชนะจะมาดองเซลล์เดอร์เซลล์เป็นปีอย่างประเสริฐจีบองในเขมรอายุในเขมรดูจะอายุเล็กใบเล็กบุญเอาเล็กปรามะกินโยเซลติดคลังบาปูยูเตยูเตปดอปลาเปลแบบมาแค่ยังอายุเซลประจักบานปัจจัยบักนงกรณีเนี่ยคลาเนี่ยกดอายุชราหายโดยยมเนี่ยแต่จนคลาก็อายุหกเชียงไงแต่ไปหกเชียงให้ยิมเท้าบายุคลังบาปูอายุหกเชียงเตอเนี่ยเซลก็อายุ60โดยเฉพาะเอากดโยเซลเกจ่อคือติงเซลปีถินิกีบางปอนถินิกีสเต็มเซลแล้วบางปอนนะอุตถาดถินิกีสเต็มเซลกิเมนเซลตีรู้บางปอนเยอะวิเมนกาเยอะก็เมนกาจุนตัวนะบางปอนวิจิบิสนี่เยอะเป็นง่ายบางปอนยังปราบไว้ทาเรื่องนี้เกี่ยวกับจะเพลิดก้าบอกก่อนวิจารณ์สำหรับกรมโดยตัวสำหรับอิลิทขังเลยก็สเต็มเซลล์เนี่ยบัสเซลล์เตรู้ว่าบางปอนสมานัง08ที่0อายุ0ว่าบางปอนบัสเนี่ยยมอุทธรณ์เนี่ยอายุเล็กปีก็สมานังเซลล์เนี่ยอายุไปชนะบัสเนี่ยเซลล์บัสเนี่ยอายุ40เซลล์เนี่ยสมาเล็กบุญคือ40ชนะอยู่แล้วบางปอนคนใต้สุดแต่เนี่ยจะสเต็มเซลล์อยู่มันพี่เจ้าเนี่ยจ้านั่นปากรอนตาเนี่ยในเมนูจราเอิญเนี่ยเด็ดทัวกาคังลุสำรองบางปอนจะได้ทัวสไลด์คือขมิ้นบางปอนกลมแต่เชื้อทางเนี่ยร้ายขมิ้นสะอาดยุ่งไปเนี่ยเก็บอันปลาปลาตะพอลกิโฆษณาได้บางปอนกลมเอาเก็บเบาให้เนี่ยคลาสซูยันแต่บ้องบ้องปลาปลาตะพอลไอ้บันจิมุกบ้องสะอาดอุตหะได้บางปอนนะยมอันแน่นอนไม่จะบางปอนปลุกถาสไลด์มันยุ่งคอขณียมอันได้ทัวไอ้หนึ่งบกยมไม่ได้บางปอนสบายยิ่งกว่าคนนี้ปลาตะพอแล้วบางปอนปลาตะพอคลาเนี่ยคลาปลาเตาเด็กคลาปลาเตาดูชิโนบันจิยมตีมุยมลุปลาตะพอเลยตรงอ๋อตีปียมอันนนเนี่ยแต่ไตตรงอ๋อมันเม้นแต่ยมกับนายยี่บางปอนปลูกกานายนมในแต่ไตอ่ะวิธีกับบัดปุกปีเบเกปลาเตยยังมันบดปแต่เบเกปลาเหมือนเตยเกเจบางปอนเกเจแบบเจ้าแกมันอาเจยืงลื้อมันได้เกเจขนมจัดปลูกยมจุดประเดี๋ยวมาชราบางปอนเนี่ยคลาเนี่ยปลาตามบองให้ยมมุกยมยัดจึงมุนอันนี้ก็เลิกอุตหะนะบางปอนนะแต่เหตุการณ์และขณะนี้ยมชุบเจริญมันจะยมอัดจุนตัวไว้จังอ๋อคือยมเป็นเจ็ดในปัจจุบันอัดจองมีดมันจังนิติได้บางปอนปรุยมชุบอัตเตจนได้กดมีนครั้งครับบางปอนปัญไตก็มีวิบัติเพลย์เจ็ดเจริญตัวยมโยนถ้าอ๋อบัดจะมีนเจริญนี่ตัวป้องอารบหังกลางบัดมีนเจริญนี่แต่อารยะตัวผังขนมวิตามินเจริญหรือสกัดสกัดขนมกวบใบมีนเจริญดำใบก็เอายังกัดตกกับบางปอนนะลบล้นครั้งตกจรานโอเคบางปอนนะประหารเมานี่ยังก็ทำเมาติดๆเตะจนยังกดคอเมาปลุกถาเยตามตู้ซับบางปอนก็จำไปจะจูเป็ดเยตามตู้ซับโอ้ยก็ภาษาที่ยังสะอาดเป๊ะแบบยังห่อดอกตึกยังแบบปนานได้บางปอนเยจรานต้องเพชรพัดตึก
អូនបរសៀលតែងតែហើមពោះរកមុខមិនឃើញខ្ញុំចង់ប្រាប់ថាកត្តាដែលធ្វើយើងហើមពោះបងប្អូនដូចខ្ញុំបាននិយាយដែរកត្តាដែលយើងហើមពោះបានន័យថាកាពះពោះវៀនយើងកិនអាហារបានល្អការដែលកាពះពោះវៀនយើងកិនអាហារឬរំលាយអាហារបានល្អពាក្យចាស់ឬមកវាគាត់មានបញ្ហាដូចជាអាចតែមានតបៅក្នុងកាពះហ៎បងប្អូនឬមានរលាកកាពះក៏ថាបានណាបងប្អូនណាទី2អាហារដែលយើងទទួលទានអានេះខ្ញុំនិយាយចាំបាត់ពិសោធន៍ផ្ទាល់បណ្ដោយខ្ញុំនិងម៉ែខ្ញុំដូចគ្នាបេះដាក់ផឹកទៅដល់គោហើមពោះផឹកដល់គោហើមពោះផឹកដល់គោរៀកហូបពោតឆៅក៏បានដែរបងប្អូនអាំងចាំបើតែពោតអាំងហូបឲ្យហើមពោះបន្លែឆៅហើមពោះនោះបានន័យថាពេលខ្លះយើងហើមពោះនេះมันអាចតែមិនមែនមកពីកាពះពោះវៀនប៉ុន្តែអាចមកពីពោះវៀនយើងមិនទទួលនៅអាហារណាដែលយើងអត់ដឹងហ៎បងប្អូនយើងត្រូវសង្កេតផងអាហារណាដែលយើងញ៉ាំឲ្យហើមពោះជៀសវាងកុំញ៉ាំវាទៀតពិតមែនតែវាឆ្ងាញ់ក៏ដោយបើខ្ញុំប្រាប់ថាគុំទទួលទានអាហារតាមចិត្តណាបងប្អូនចិត្តគឺកិលេសហ៎បងប្អូនណាក៏បីទទួលទានតាមរាងកាយដែលរាងកាយយើងចូលចិត្តអ្នកខ្លះនេះសុខភាពគាត់ល្អហើយសំខាន់ណាគាត់ស្អាតបងប្អូនអាយុបងខ្ញុំមានប៉ុន្តែស្អាតទៅតាមវ័យបងសម្រាប់ខ្ញុំអាយុ40ជាងមានកូន3នាក់ហើយនៅស្អាតនេះខ្ញុំត្រូវតែសរសើរគាត់ថាគាត់ស្អាតណាព្រោះថាមនុស្សស្រីយើងមានកូនហត់ណាប៉ុន្តែគាត់មើលថែខ្លួនឯងបានស្អាតប៉ុន្តែចំណុចអវិជ្ជមានរបស់គាត់មានតែមួយយ៉ាងគាត់ពេលគាត់ញ៉ាំរបស់ប្រៃតិចខ្លួនគាត់ហើមទៅគាត់ថាតើធ្វើយ៉ាងណាធ្វើគាត់បាត់ហើមតែបងប្អូននឹងអត់កាលណាគាត់ហើមងាយនេះគាត់ចេះតែងតែខ្វល់ខ្វាយថាគាត់មានជំងឺអីទៅដឹងជំងឺបេះដូងទៅដឹងជំងឺលើឈាមទៅដឹងខ្សោយតម្រងនោមទៅដឹងយល់ទេបងប្អូនតែក្រោយពីពិនិត្យមកណាបងប្អូនថ្លើមល្អតម្រងនោមល្អបេះដូងល្អសម្ពាធឈាមអត់មានប៉ុន្តែរាងកាយគាត់នេះ sensitive នឹងអាហាររសជាតិដិតបងប្អូនជាពិសេសអាហាររសជាតិប្រៃតែខ្ញុំប្រាប់ថាបងរាងកាយយើងបើសិនជាវារសើបនៅអ្វីមួយយ៉ាងឬ sensitive នៅអ្វីមួយយ៉ាងនេះបងគុំតែព្យាយាមខ្ញុំនិយាយគាត់យល់ថាបើសិនជាបងញ៉ាំម្ទេសហើយកុំញ៉ាំម្ទេសសង្កេតមើលមនុស្សលើโลกនេះមានណាគេចូលចិត្តម្ទេសទាំងអត់មានបងប្អូនមានតែអ្នកចូលចិត្តម្ទេសនិងអ្នកអត់ចូលចិត្តម្ទេសបើសិនតែយើងប្រតិកម្មនឹងមាសកុំចាប់មាសបងប្អូនបើសិនចាប់មាសក្តៅកុំចាប់ប៉ុណ្្នឹងឯងដូច្នោះហើយនេះការដែលគាត់អត់ញ៉ាំប្រៃអូខេអាហារវាអត់ឆ្ងាញ់ប៉ុន្តែបងប្អូនសង្កេតមើលណាអ្នកណាដែលអត់ចូលចិត្តញ៉ាំប្រៃឬញ៉ាំអាហារសាបទី1ស្បែកគាត់ថ្លាទី2ក្មេងជាងវ័យទី3ស្អាតកាត់ទុកទៅអីប៉ុន្តែបើសិនជាគាត់ញ៉ាំប្រៃឲ្យហើមវាគ្រាន់តែហើមប៉ុន្តែវាបាត់ហើមទៅវិញនេះអាចទទួលទានអាហារណាដែលឆ្ងាញ់តាមកិលេសខ្លួនឯងខ្លះម្ដងម្កាលប្របាអត់បងប្អូនអ្វីដែលខ្ញុំនិយាយបងប្អូនពិបាកយល់អត់ពិបាកយល់ណានោះបានន័យថារស់ឲ្យវាសบาย easy បងប្អូនកុំទៅ stress នឹងជីវិតពេកក៏សង្កេតមើលអាហារណាញ៉ាំឲ្យមានបញ្ហាក៏កុំញ៉ាំខ្ញុំមកបន្លែឆៅដាក់បានទេបងប្អូនដាក់ឲ្យហើមពោះភ្លាមដូច្នេះបន្លែដែលល្អគឺបន្លែឆ្អិនណាបងប្អូនណាបន្លែឆៅញ៉ាំបានតែពួកស្អីសណ្តែកគួរពពាខ្ញុំចូលចិត្តពពាខ្លាំងណាប៉ុន្តែបើបន្លែស្លឹកអត់បានដូចជាបន្លែសាឡាត់ពីដើមខ្ញុំចិត្តសាឡាត់ខ្លាំងណាតែពេលអាយុកាន់តែច្រើនសាឡាត់ដាក់បានដាក់ពិតហើមពោះបណ្ដោយដូច្នេះកុំណាចាតែទោះបីជាយ៉ាងណាក៏ដោយយឹមសុភាបងយឹមសុភាបើសិនជាបងអាយុចាប់ពី40 50ឡើងទៅហើយនេះគាត់បីធ្វើការសុំកាពះពោះវៀនម្ដងណាចាខ្ញុំសូមណែនាំថាអ្នកណាដែលមានបញ្ហារឿងក្តៀនរ៉ាំរ៉ៃទល់លាមករ៉ាំរ៉ៃមានរឹសដូងបាតហើយក៏មានបញ្ហារឿងប្រព័ន្ធរលាហាគាត់បីធ្វើការសុំកាពះពោះវៀនយ៉ាងហោចណាស់ក៏5ឆ្នាំម្ដងណាបងប្អូនណាដើម្បី screening ថាយើងមានតបៅអត់យើងមានមេរោគអត់យើងមានរលាកអត់យល់ទេបងប្អូនព្រោះថាការដែលយើងមានអាការៈដែលខ្ញុំប្រាប់មិញនេះវាបង្កើនហានិភ័យក្នុងការកើតជំងឺមហារីកទេបងប្អូនណាដូចជាមហារីកកាពះនិងមហារីកពោះវៀនដូច្នេះហើយនេះ5ឆ្នាំសងកាពះម្ដងក៏ចាត់ទុកថាវាជាការ recheck និងឲ្យតម្លៃរាងកាយបងប្អូនជំងឺមហារីកឲ្យយើងតមស្គាល់ពិតអត់ពិតបងប្អូនការជំងឺមហារីកឲ្យបានធ្វើយើងតមស្គាល់បងប្អូនតែគ្រាន់ថាមនុស្សយើងញ៉ាំđây đây cái ban đuổi hay là mong tôi chăm chút đấy là cả cái việc mình phải đầu tư một hàng thôi nè ok ដូច្នេះហើយនេះការញ៉ាំស្ករវាមានច្រើនយ៉ាងបងប្អូនបើសិនជាយើងយកចិត្តញ៉ាំតែគុជឧទាហរណ៍ខ្ញុំកើតមហារីកចុះខ្ញុំក៏មិនគួរញ៉ាំតែគុជអានេះវាតែគុជវាគឺជាស្ករផ្អែមចេញមកពីស្ករប៉ុណ្ណឹងបងប្អូនប៉ុន្តែបើសិនជាផ្អែមលក្ខណៈផ្លែមៀនផ្លែឈើអានេះញ៉ាំបានបងប្អូន
กลมแต่ตั้งใจนึงชีวิตเปย์จะบางบนนะเปย์คล้ายยังตั้งใจนึงชีวิตเปย์ยังถ้วยยังสเตรสบางบนแต่สุดท้ายสกอร์เนี่ยตอมอันหลอดยำช่องปราบถาอันนี้ยำเยตรังนะบางปอนนะได้กดอดยำสกอร์บานตัวใบมันการมหาริก็เป็นกลัวยำสกอร์บางบนปันแต่ยำตอมัดบานแต่ยำชื่อยำชอบบางปอนตอมสกอร์คือตอมแปมเย่เปียแปมนะบางปอนตอมแปมบานตอมไพรบานนะอายุเว้นสุขภาพร้อยสะอาดเบนเตนอันนี้เยเมนบางปอนอันเป็นเยเลนอันนี้เยเมนพวกการนายยังยำไปนะไปทัวร์เรียงกายยังกัดการละเอียดไปทัวร์เรียงกายยังจ่าลือนะบางปอนให้ทัวร์ยังถอดเดียดโดยเฉพาะบางเส้นอย่างบางปอนค่ะมหาริกไอตอมสกอร์มนุษย์เยอะกรมท้าไรมหาริกมนุษย์ตูเตอร์ก็เป็นกวนยำไปบางปอนนะพวกแปมมีชิ้นแต่แปมก็มันหล่อนะบางปอนใบยางเด็กครูสร้างชีวิตเยอะนะบางปอนนะแปมจุ่มมือตัวนมแปมจงกรอยอันนี้กลายเป็นพอทั้งบางมนุษย์สมเด็จแปมแปมคือปลายเชื่อเพศเจียกรบยางแปมเบอร์ยืนยำจะร้อนยังถอดยืนนึงมีปัญหาเรื่องเลี้ยคลามมีกระปูชื่อจีแกชื่อจีกุงให้การตัวนมแปมตามมาจึงมือตัวนมแปมเบอร์ควักการหยุดเดิมสีบามันเติมนะบางปอนนะเวีย1 4ยังปลาเปซี่บางปอนแล้วใบเวียทัชแต่เราจัดเราไปโดนยังไงวิซีไอเนี่ยการตัดนมแปมกรบกรงกำลังคิดก่อนบานร้อยวิซีสายชิมซีดมรองโน้มซีทรามซีแบดงซีขวบบางซีบาดพเนให้ตัดนมแปมไม่ซีขวบบางไม่บานตัดนมแปมนะบางคนชิมมาดูเยอะไปตัดเนี่ยการตัดนมแปมชิมก็ได้ตัดสกอร์บางคนบาเซนในการบาเซนจะยังกรบกรงคิดก่อนบานหรอชิมยิ่งสัตว์เอาการได้ยังการจำมือสโตรกที่เป็นสายชิมงูบ้าที่เป็นสายชิมแบดงสายชิมบัดในใบซอยดำรองโน้มเลี้ยคลามปูคลามเนี่ยเรียงตามเมาดูชิโน่โมโหแปมกายจึงมือตัวน้มกายแต่มาดูสมเด็จแปมกายเจียงโอเคนะจ๊ะให้ก็ยำส้มตื่นมือติดได้บางปอนแต่เป็นเยเรื่องกับเป๊ะยำนึกดาวเรื่องมือติดอันนี้คลิปวิดีโอไปบอกจนจิตไทยอะแต่เปิดวิจิตรจำแนกดังเหมือนเดิมกอดอะยิ่งต้องบ้าบ้าน่ะจ้าสกไทยอะกอดเจมนุษย์สรีจ้าไปคลากอดอัดบานอยู่จิตตุดะกอดนังยิ่งได้จ้าเพียจรันใจบ่าวบวกคอเซ็นเตอร์จ้าเพียจรันอยู่จิตใจบ่าวปอลเมนเฟกนิวปอลเมนคล้ายบ้าบ้าโปรจ้ากอดมีสมาคมกรุ๊ปไลน์บ่าวกอดได้บ้าบ้าเนี่ยคลาบังฮอซาไปกรุ๊ปไลน์เสื้อแสดงไงจันเสื้อแสดงไงเกียเอ้ยปลาสดนี่หรอปลาสดนู่นหรอเยอะแล้วบางคนโดยเฉพาะยมจ้องปลาสดใบแต่เป็ดเป็ดก็การตกยมเป็ดอุ่นยมถ่ายเนี่ยไม่กว่าจูเจ็ดชื่อเกท้าจูเจ็ดลือเกท้าจูเจ็ดชื่อเกท้าเดี๋ยวไปเจ็ดต้องบอกว่าให้โกนก็เป็ดบางกันเหมือโกนก็เป็ดแต่แต่เบอร์เซนจะโกนไอ้ยัยอัดสตาร์ไปแต่เบอร์เนี่ยแต่ยัยจืดอันนี้มันตระเกียบเบาเงี้ยดิปีจ้าคลากันนั้นเนี่ยยำตะกรุชมาพิบาจมูมหาริโอ้ชื่อสลองมองแต่นมในผักตะกรุชมาดับใบกาเปียกับใบการจมูกมหาริการเด็กก็ผักตะกรุชมาไปปรึกกระดาวหรือไปปรึกกับบางบ่อนเราไปปวดตุ่มนี้เนี่ยบางบ่อนนึงอ่ะพอเรากรอกไปวิตามินพวกตะกรุชมาก็ได้วิตามินซีก็ได้เบอร์เซ็นต์ในพวกยังตุ่มนี้เนี่ยเวกัดกับแปะบางบ่อนโปรตีนวิตามินแอซิดวิตามินแอซิดได้บางบ่อนเวกัดกับแปะแต่ไปกดผักยูเตอร์กดเนี่ยรองเท้านี่อาหารรำเลี้ยเตอร์อาหารช็อกปัวกับไฮปัวแต่ไปซองกับแปะเตอร์กับแปะก็เลี้ยคลังเหมือนเดิมปรุยก็จะผักตะกรุชมาไปปรึกดิปีตึกแม่บางปอนตึกแม่ปอมเนี่ยบางสิ่งพักจานเป๊กก็ทั่วยังกัดกับเปียบานนะบางปอนโดยเช่นบางสิ่งจังพักก็ใบพักกรอยพริมหล่อจิ้มโอเคหรือพักดำนาละ5 กว่าบาทกาปีกับใบกับหอยกัดกับเปียซึ่งเขาจะบางปอนโยนนะจ๊ะบองยมเมียนสัตกบากูเธอเหมือนจูเป็ดจ้ะไม่ได้บ่าเมียนสัตบากูจูเป็ดจ้ะจะงึบสัตซาสบายเนี่ยสัตบ้าที่ฉันแค่จะงึบสัตซาสบายที่บางบ่อนเมื่อสันจะการก็ใบจูเป็ดจะงึบนี่ไม่จะงึบแต่ตัวนึงประปอนผิดซ้ำสเตรสสำหรับมันกรบกรอนพักสระเก่าสเตรสสำหรับมันกรบกรอนพักสระเก่าปลุกใบยางเนี่ยบำพลายประปอนผิดซ้ำไปทั่วประปอนผิดซ้ำประปอนผิดซ้ำยังซอยเปลี่ยนตัวการน่ะประปอนผิดซ้ำซอยจะงือเรือหลังบินนึกบ้านในถ่าเนี่ยการจะงือสัตซาสบายเนี่ยการจะงือบนผิดซ้ำซอยเนี่ยการจูเป็ดตรงเตยไปทั่วจะงือสงบกราบสงัดเชิงปัจจัยเบอร์สันจะยืนกว่าการหยุดดังเนี่ยยืนหนึ่งปลาเปย์ของการจิบายุ่งแหวงพักนำยุ่งแหวงเยอะแล้วบางบ่นให้สำคัญพักนำจราวนให้ดมกรพอดปะปอดแต่เลยเรียงกายยืนก็บางบ่นเนี่ยจะงือสัตซาสบายเนี่ย
ទៅជួបពេទ្យឲ្យព្យាបាលត្រឹមត្រូវនេះចាហើយក៏អនុវត្តតាមការណែនាំរបស់គ្រូពេទ្យផងគ្រាន់ថាពេទ្យខ្លះគេក៏មិនមានពេលបញ្យល់បកស្រាយបងប្អូនដូចខ្ញុំធ្វើការក្នុងពេទ្យនេះក៏មិនមែនពេទ្យគេបញ្យល់បកស្រាយប៉ុន្តែការដែលខ្ញុំមានឱកាសណែនាំប្រាប់អ្នកជំងឺដោយសារអីដោយសារខ្ញុំធ្វើការជាមួយអាចារ្យពេទ្យគឺគ្រូពេទ្យបងប្អូនមករាប់សិបឆ្នាំហើយជំនួយពេទ្យជំនាញមកច្រើនយើងត្រូវការយល់ដឹងឲ្យបន្ថែមយើងអាចសិក្សារកចំណេះដឹងបានបន្ថែមតាមរយៈអនឡាញណាបងប្អូនដូចជាYouTube Google ឬសភៅក៏ដោយដល់ពេលយើងយល់ដឹងនេះពេលខ្លះយើងធ្វើការនឹងពេទ្យដូចជាធ្វើការនឹងធីមពេទ្យអាចទៅដល់ការណែនាំតែយើងអាចបកស្រាយបន្ថែមឬណែនាំបន្ថែមបានអតិថិជនដែលគាត់មកជួបខ្ញុំភាគច្រើនគាត់នឹងទទួលដឹងថាអូនេះពេទ្យបាននិយាយទាំងអស់ហេតុអីអូនអាចណែនាំបានបន្ថែមឬអូនអាចណែនាំបានល្អជាងពេទ្យមិនមែននេះយើងធ្វើការជុំនេះយើងដឹងថាពេទ្យគាត់ក៏ដឹងថាយើងអាចណែនាំអតិថិជនបានយល់ទេបងប្អូនដូច្នេះហើយនេះការទៅពេទ្យនេះបើពេទ្យស្រុកខ្មែរខ្ញុំក៏ហ៊ានបន្តបងប្អូនព្រោះថាទី1បងប្អូននឹងថាធនធានស្រុកធនធានបុគ្គលិកពេទ្យស្រុកយើងនេះតិចទី2ការងារច្រើនណាបងប្អូនអ្នកជំងឺច្រើនណាបងប្អូនធ្វើការនឹងអ្នកជំងឺហត់ណាបងប្អូនហត់ខ្លាំងណាហត់ខ្លាំងហើយរងរបួសផ្លូវចិត្តខ្លាំងមែនទែនដូច្នោះគុំទៅប្រកាន់ពួកគាត់ដែរបងប្អូនហើយគាត់ក៏មានពេលមកបកស្រាយយើងដែរបើខ្ញុំប្រាប់ថាចំណេះដឹងគ្រប់យ៉ាងនៅចុងមរៀមមកបងប្អូនណាចង់ដឹងឲ្យចុចចង់ដឹងឲ្យចុចសប្ងៃស្រួលមែនទែនចំណេះដឹងនៅគ្រប់យ៉ាងនៅក្នុងចុងមរៀមទាំងអស់បងប្អូនតែខ្ញុំចូលចិត្តអានសភៅខ្ញុំចូលចិត្តអានខ្ញុំចង់ដឹងខ្ញុំអានខ្ញុំអត់ដើរទៅសួរគេបងប្អូនពួកយើងធំហីដូច្នោះពេលយើងដឹងយើងអាចចែកចាយយើងអាចណែនាំឲ្យផ្ទៃបានណាបងប្អូនណាប៉ុណ្្នឹងឯងជឿខ្ញុំណាចាស់មានបញ្ហាអ្វីក៏ដោយក៏បីទៅជួបពេទ្យឯកទេសណាចាស់ដើម្បីពេទ្យគេផ្ដល់ការណែនាំហើយនឹងក៏ធ្វើរោគវិនិច្ឆ័យដើម្បីព្យាបាលឲ្យបានត្រឹមត្រូវជំងឺជាច្រើនมันអាចស្ដាប់ឲ្យជាបងប្អូនបើសិនជាស្ដាប់ឲ្យជានេះអ្នកដែលស្ដាប់ធម៌ចូលនិព្វានអស់ហើយបើសិនតែគ្រាន់តែស្ដាប់ឲ្យជាស្ដាប់ឲ្យយល់នេះស្ដាប់ឲ្យវាអាចធ្វើជីវិតយើងប្រសើរឡើងម្លេះអ្នកស្ដាប់ធម៌ទាំងអស់ចូលនិព្វានអស់ហើយបងប្អូនការស្ដាប់វាធ្វើយើងកើតបញ្ញាប៉ុន្តែមិនមែនគ្រប់គ្នាទី2បើសិនជាយើងមិនធ្វើការភាវនាឬអនុវត្តវាក៏មិនឃើញផលទេបងប្អូនណាទៅជួបពេទ្យទៅធ្វើរោគវិនិច្ឆ័យហើយព្យាបាលបានត្រឹមត្រូវអ្នកដែលសួរខ្ញុំថានេះមន្ទីរពេទ្យណាល្អបើសិនតែគាត់ណាត់នឹងខ្ញុំចាត់ចែងជូនភ្លាមប៉ុន្តែសួរឲ្យខ្ញុំប្រាប់ថាមន្ទីរពេទ្យណាល្អខ្ញុំនឹងប្រាប់លក្ខណៈតលីក៏ដោយព្រោះសម្រាប់ខ្ញុំល្អទាំងអស់តែល្អគេនឹងល្អយើងអត់ដូចគ្នាយល់ទេបងប្អូនអត់បខំឲ្យជឿអត់ខ្វល់ទៀតថាចូលចិត្តឬមិនចូលចិត្តសួស្ដីអូនអាយុ50ហើយត្រូវយកកូនបានអត់តាមពិតហើយនេះគឺអាយុ50យកកូនបានអត់ខ្ញុំជួបអតិថិជនច្រើនជាតិស្តាបងប្អូនជនជាតិវៀតណាមខ្លះគាត់អាយុ54គាត់មកដាក់កូនក៏មានបងប្អូនចិនដែលគាត់មកអ្នកខ្លះ40ផ្លាយ50ជាងមកដាក់កូនក៏មានគ្រាន់តែបើសិនជាមនុស្សអាយុលេខ3និងមនុស្សអាយុលេខ5មកដាក់កូនណាបងប្អូនអ្នកដែលអាយុលេខ3ឱកាសដាក់ពេលដាក់កូនមានឱកាសជោគជ័យខ្ពស់តែអ្នកដែលអាយុ50ហើយឬលេខ5នេះពេលដាក់កូនឱកាសជោគជ័យវាមានប៉ុន្តែវាតិចទី2ត្រូវមានប្រាក់គ្រប់គ្រាន់បើសិនជាការដាក់កូននេះត្រូវមានប្រាក់$20,000ឧទាហរណ៍ណាបងប្អូនណាអ្នកត្រូវមានប្រាក់យ៉ាងតិច$10,000ហេតុអីម្នេះនិយាយលើការពិតម្លេះព្រោះថាដាក់ម្ដងអត់ជោគជ័យបងប្អូនកម្រមានអ្នកដាក់ម្ដងហើយជោគជ័យទី2ពេលអ្នកដាក់ហើយអ្នកក៏ត្រូវតែត្រៀមហានិភ័យទុកផងថាកើតមុនកំណត់អត់ចាំបាច់តែដេកពេទ្យយូរអត់ដូច្នោះការដែលចង់ដាក់កូននេះត្រូវមានលុយគុណនឹង10វាដូចយើងចង់ទិញម៉ូតូឬចង់ទិញឡានឬចង់ទិញអីក៏ដោយដូចខ្ញុំចាំពាក្យសិទ្ធិគាត់និយាយបើចង់បាន iPhone ណាបើឧទាហរណ៍ iPhone មានតម្លៃ$30,000ឧទាហរណ៍ណាឬ$1,000យើងត្រូវមានប្រាក់យ៉ាងហោចណា$10,000បានយើងគួរទិញ iPhone យល់ទេបងប្អូនដូចខ្ញុំទោះបីខ្ញុំមានប្រាក់ច្រើនប៉ុណ្ណាខ្ញុំក៏ប្រើទូរស័ព្ទថោកតែខ្ញុំគ្រាន់តែប្រើក្នុងករណីថតវីដេអូនិយាយទូរស័ព្ទប្រើទូរស័ព្ទហ្នឹងដូច្នោះអត់ចាំបាច់ហឺហាបងប្អូនខ្ញុំក៏ឧទាហរណ៍ណាបងប្អូនណាដូចនេះពេលយើងចង់បានអីក៏ដោយយើងត្រូវមានប្រាក់តម្កល់ទុកយ៉ាងហោចណាគុណនឹង10ខ្ញុំមានអ្នកជំងឺអាយុ29ឆ្នាំណាបងប្អូន29ឬ28គាត់ចង់មានកូនណាបងប្អូនតែពេលគាត់ធ្វើទៅធ្វើ IVF បងប្អូនជាប់3គ្រាប់តាមពិតគោលបំណងចង់បានតែ2ទេប៉ុន្តែចៃដន្យបាន3
ให้อายุติดบอลเดินไปกวาดบ้านใบเนี่ยมาบอลนั่งอ่ะเป็ดเปิดหรือเป็ดไทยอ่ะน้องปราบทาเอาโยพลูให้นะกาเดี๋ยวยังโยพลูลูกตราเดี๋ยวยังเป็นประดับคอโดยยังปราบจังเป็ดกาเยี่ยมใหญ่ตรองไอ้โปรกิคลายแต่ยังวิดำไรเกแต่ย่อมใหญ่ตรองนะดับใบไอ้วิจุมรูบานงี้วิจุมรูนั่งจำรายบานงี้คือกาได้ยังโยพลูเนี่ยยังเตรเมนหาดิยังเตรแต่ตัวหาดิบไผ่ปรุกานาเขมงการมนกับนอดเนี่ยเขมงจะไปจนนกนงแก้วบองมันเนี่ยบางบนนะเตรียมประอย่างเต็กใบเลียนบาทใบเลียนบาทนี่คือดอกชนามนนะบางแต่ปัจจุบันอดัมมานี่โดยเฉพาะยูมีอาเตจนแต่กว่าพลูปีให้การมนกับนอดคือการอายุมาเพย์ประมวลมาเพย์ประมวลสัปดาห์บางโดยเฉพาะก็จำไปจนนกนงแก้วยูนะลูกครูเป็นการนั่งเวดำไรมันเนี่ยใบเลียนบาทมาได้ก็จ้องโยบบางก็ทาบาสันเยียจำนายประจำเลิงเอาจ้องมีนโกนดีได้เอาจ้องโย่เธอไม่เธอกับปลากวัดสลายโกนครั้งเตอบันกวัดสุจิตจำนายสุจิตทั่วก็วิธีซะวิธีทางดำใบโกนกวัดน่ะรู้แต่ปัจจุบันโกนก็รู้ฮะแต่จำนายประชาเหมือนเดิมพุทธการการมันกำหนดเนี่ยวิมีนหาดิเพยจรานยางนะบางบอกมีนปัญหาเรื่องแบดโดมันเรื่องมัวมีนปัญหาเรื่องสูดให้เป็นปัญหาเรื่องพเนจเดี๋ยวเราบางผมพยายามไปสนุกโอเคพี่บ่น่ะสมตกเยจานไปแต่สปักสปนแต่เตะจนในยมเยเนี่ยกวาดเมียนพลูใบบองให้กวาดการอายุไปให้มาเพย์เพย์บนจับดาบองเจ็บทั่วมาดายึงกูชลองแต่เละบองกูสำราโกนจับอายุ30 ปรำเปิลแต่ใส่สมุนสัปดาห์บอง3 เปิล3 ใบเนี่ยโอเค3 บุญโอเคใส่ซับก็โอเคแต่ใส่มุ้ยอัดโอเคจัดจนโดยเฉพาะเนี่ยเมื่อใส่ยังก็เติมแต่มาปีมที่เป็ดบองวิโยชมาแต่เชียบางก็เตอตั้งมีเปลืมเตอตั้งมีเมาผมมือเปรกบางโอเคบางคนงงประกันนะอาจจะสำเร็จลื่นติดโดยเฉพาะเนี่ยการเด็กเขมรชลองแต่เลยมันกำนอดเนี่ยจังไปเตอร์เนอร์ขนมแก้วเนี่ยไอดอลไอกรบ30 ปีสัปดาห์นะบางพอเพย์บุญ30 31 32 33 34 35 36 37ปบุญวิกออกลุยชราเนี่ยนะบางพวกใบเราเป็นน้องเตอวิธีได้อาการปัญหาบ้านคือลูกเตี้ยลูกสบายเนี่ยบางตะใบคนรัวให้กาด่าจินเจมก็ดอลอายุหมดเพย์30 ปีสัปดาห์หรือ30 ปีสัปดาห์เนี่ยอันนี้ก็ได้ชื่อจุ่มยีนน้ำโดงนะบางปัญหาตามมาคือปัญหาเรื่องยมใหญ่จังเรื่องสุดเรื่องแบะโดมเรื่องพเนให้เจ้าเรื่องการเจมใบใบกว่าเดียนให้เจ้าเรื่องการไปจุนก็เตสลาเดียนโดยฉันตระเมียนลอยชรานะบางตระเมียนประดำกอตุกชราเหมือนเต้นก้นดอกจกจะแก้มาไปใส่ดมฮัดปราณจ้ะเคยสมัยจะฮัดปราณจ้ากาฮัดปราณจ้ะกลมกระโอ้เนี่ยยมจกโรยใส่ดมยมฮัดปราณรอไงให้ยมแต่ชื่อฮัดยมแต่ชื่อยมสู้กับฮัดปราณอะไรแบบหน้ายมแทะกองรอไงจ้ายมดาวรอไงจ้ามองเป้าน่ะไปยังดำบายยังเตรียมเมียนก็เมียนตึกบรรการบายยังเมียนตึกก็มันไอการบายบ้านนี่ถ้ายังเมียนตึกก็มันไอการบายบ้านลูกมาในทางบัชนยังหัดปราณและกันนะคาร์ดิโอแต่มาอย่างเนี่ยไปถ้วยยังการบายบ้านนัดบ้องป้องเนี่ยก็โอ้ยยังเมียนไปหัดปราณยังหรือบอลครั้งอะชีวิตเนี่ยจ้ะก็อันนี้ยมเยจางดองให้ชั่วมีวันเนี่ยยมเยจางดองให้ทากาได้ยืนยามไอ้กระดาษให้เรียเนี่ยหรือยามไอ้กระดาษหามปูเนี่ยกลุ่มยามตีดโดปนังไงกลุ่มทาไล่โกนพลูสับไงโกนแต่มือก่อบาได้จ้ะจำนายชรานะอ๋องวนสาเรตเอาคนจ้าเอาคนในโจมหมอตุสนาเพราะฉะนั้นบองสไลเดชโมฮงหัวหาซับโยโกนมาหนัดโยบ้านตีมุ้ยเตอร์กระไรจะเราโยเป็ดหรอตีปีคือ
ត្រូវត្រៀមខ្លួនពីចម្ងាយសម្រាប់គ្រប់គ្រាន់ហាត់ប្រាណមើលថែខ្លួនឯងអូខ្ញុំសូមណែនាំមួយទៀតអាយុ50ចាក់ stem cell បានណាចាការចាក់ stem cell ជួយយើងមានឱកាសក្នុងការមានកូនបានអានេះវាជាអាចបំបាំងណាបងប្អូនប៉ុន្តែបើខ្ញុំដឹងថាដែលលាកបងប្អូនខ្ញុំចែកចាយទាំងអស់ព្រោះខ្ញុំដឹងថាចំណេះដឹងវាដូចពលឺបងប្អូនកាន់តែចែកចាយវាកាន់តែភ្លឺបើនៅតែម្នាក់ឯងងាប់ទៅទៅបានបងប្អូនដូច្នេះអ្នកដែលមានបញ្ហារឿងជំងឺសន្លាក់ជំងឺសន្លាក់ដល់បងប្អូនមិនសិតសន្លាក់ជំងឺសន្លាក់គឺជាជំងឺតាក់ទងនឹងប្រព័ន្ធភាពផ្សាមកបងប្អូនរូម៉ាតយអ្នកមានតបៅទៅនោមបែម stem cell ជួយបានគឺជួយ reverse កោសិកាបងប្អូនអ្នកជួយកាត់ជំងឺលាកសន្លាក់ឈឺតាមសន្លាក់អ្នកចាក់ stem cell ឃើញផលแล้วបងប្អូនណាជួយបានល្អមែនទែនតែទោះបីជាយ៉ាងណាក៏ដោយមិនមែនចាក់តែ stem cell ហើយជា stem cell មិនមែនជាជំរឿសដែលអស្ចារ្យបំផុតទេណាបងប្អូនណាការយល់ដឹងជួបពេទ្យឯកទេសសំខាន់ណាចាស់សំខាន់មែនទែនអូខេបងប្អូនខ្ញុំគិតថាខ្ញុំនិយាយច្រើនហើយម្យ៉ាងទៀតខ្ញុំក៏ចង់ទៅសួរសុខទុក្ខកូនខ្ញុំដូចគ្នាថាវាកាត់ហើយយ៉ាងម៉េចប៉ុន្តែសិនណាបងប្អូនណាជម្រាបលាចាខ្ញុំទៅសិនហើយបងប្អូនព្រោះទីអតិជនគាត់ខលមកអរគុណច្រើនណាចាស់សម្រាប់ការទស្សនាកុំភ្លេចណាបងប្អូនណាសង្កេតខ្លួនស្ងួនវាចាពិចារណាចិត្តកុំបញ្ជូនចិត្តចេញក្រៅណាបងប្អូនកុំបញ្ជូនចិត្តថែមរបស់យូរឆ្ងាញ់ណាបងប្អូនណាសង្កេតខ្លួនស្ងួនវាចាពិចារណាចិត្តសង្កេតខ្លួនទង្វើរបស់ខ្លួនណាបងប្អូនតែយើងទៅប៉ះពាល់អ្នកដទៃឬអត់យើងទៅប៉ះទង្គិចអ្នកដទៃឬអត់ស្ងួនវាចាគឺពាក្យសម្ដីយើងទាំងឡាយនេះពេលយើងនិយាយទៅប៉ះទង្គិចខ្លួនឯងប៉ះទង្គិចអ្នកដទៃឬអត់វាចាឲ្យចិត្តចុងក្រោយគឺចិត្តយើងល្អអត់បើចិត្តមិនល្អក៏ទីមកវិញណាបងប្អូនណាមនុស្សយើងមួយថ្ងៃគិតរឿងទាំងល្អនិងមិនល្អរាប់លានដងបងប្អូនរាប់ម៉ឺនទៅរាប់លានដងណាបងប្អូនណាដូច្នោះឲ្យសង្កេតខ្លួនស្ងួនវាចាពិចារណាចិត្តអ្វីដែលមិនល្អកែខ្លួនឯងបងប្អូនគុំតកែអ្នកដទៃណាចាអូខេសម្រាប់ថ្ងៃនេះប៉ុណ្ណេះហើយបងប្អូនបាយបាយ